នៅវត្តនីទាំងនៅក្នុងពិធីបុណ្យកឋិនទាននេះបានប្រារព្ធឡើងនៅនីគេហថារបស់លោកគ្រូលាក់តង់ទាំងដើម្បីយកទៅវេប្រគេនដល់ព្រះសង្ឃដែលគង់ចាំវស្សានៅនៃវត្តប្រាសាទរលំជ្រៃក្នុងឃុំភូមិស្មីស្រុកថ្មពូខេត្តបន្ទាយមានជ័យផ្ទះដែលត្រូវសម្ដែងព្រះធម៌ទេសនានេះនៅផ្លូវលេខ3កាច់ជ្រុងខាងជើងក្បែររោងម៉ាស៊ីនភ្លើងរត់នៅក្នុងផ្សារសេរីសុផាន់នេះទាំងណាហើយក្នុងនេះគឺមានអ្នកដើមបំគឺព្រះភិក្ខុខោប៊ុនខនឧបាសិកាលាក់ឡោមព្រមទាំងបាត់លោកលាក់តង់នឹងស្រីជួនហោមនឹងកូនប្រុសស្រីលោកជួនស៊ីយូអ្នកស្រីខុតយិននឹងគ្រួសារលោកឆើចំណាអ្នកស្រីតាំងហុយអៀងព្រមទាំងបាត់លោកចាំហេងអ្នកស្រីសេងហៀងព្រមទាំងបាត់លោកប្រសរៈអ្នកស្រីពួតទូចព្រមទាំងបាត់លោកស្រីឈាវសុខាលោកពួតងួនព្រមទាំងបាត់លោកស្រីមួយព្រមទាំងស្វាមីនិងក្រុមគ្រួសារនៅអាមេរិកនៅសហរដ្ឋអាមេរិកនិងឧបាសិកាណយណំនិងនាងពួតសុខាជាបុត្រីឧបាសកឆាន់យ៉ាន់កញ្ញាឆាន់អោឡាននិងគ្រួសារលោកសៅគង់អ្នកស្រីស៊ីយីព្រមទាំងបាត់លោកសិមខឿនអ្នកស្រីលាវសែសៀព្រមទាំងបាត់លោកជាវយុគលេងជាវយុគលេងអ្នកស្រីអៀនចាំខារីនាងបារាំងព្រមទាំងបាត់លោកសៅមេងអ្នកស្រីស្រីបូរ៉ាន់ព្រមទាំងបាត់បាសិកាម៉ាន់ខំព្រមទាំងបាត់លោកលាក់ឈៀមអ្នកស្រីឡៅមួយគីព្រមទាំងបាត់ចឹងកូនណាកូនណានឹងនៅក្នុងឱកាសពលាត្រានេះចឹងគឺត្រូវសម្ដែងព្រះធម៌ទេសនាចំពោះបងសុសលជាគ្រឿងទំនុកបំរុងដល់ចិត្តសន្តាននឹងយើងបរិភោគអាហារក៏ដើម្បីទំនុកបំរុងរាងកាយតែចំពោះផ្លូវចិត្តត្រូវទំនុកបំរុងទៅដោយបំកុសលបំកុសលយើងក្នុងពេលនេះគឺមានគុណប្រពុតពធព្រះសង្ឃជាអារម្មណ៍ឬក៏កុសលដែលមានគុណប្រពុតពធព្រះសង្ឃជាអារម្មណ៍នឹងជាឧបនិស្ស័យហើយយើងធ្វើបំធ្វើទានក៏ដូចជាក្នុងឱកាសបំកឋិនទាននេះលោកគ្រូលាក់តង់បានមានប្រសាសន៍ជាសន្និរកថាត្រូវរួបរួមប្រមូលប្រាក់ក្នុងកឋិននឹងឯងដើម្បីកសាងផ្លូវមួយខ្សែចក្រព្រះហមនឹងត្រូវចំណាយប្រាក់ច្រើនណាស់អស់ជាង8000ដុល្លារហើយត្រូវបោចចាក់ទៅក្នុងអ្វីៗផ្សេងៗទៀតព្រមទាំងសង្កត់ត្រៃសម្រាប់វត្តនោះផងនឹងគឺជាបន្ទសាលដែលប្រព្រឹត្តទៅនៅក្នុងការធ្វើទានហើយអស់លុយធ្វើទៅវាអស់លុយតែប៉ុន្តែដល់ទៅអានិសង្ឃទាននិយាយមកថាហូបគោធ្វើទាននាំឲ្យបានប្រាក់សម្បត្តិចាំមើលសួរលោកគ្រូបងធ្វើទានហ្នឹងឲ្យបានប្រាក់សម្បត្តិបើអស់លុយសិទ្ធិអញ្ចឹងតែណា
ដូច្នេះសូមនមស្ការថ្វាយបង្គំពីជំនៃនៃព្រះត្រៃរតដែលជារតនៈដ៏ឧត្តមឧត្តមគង់គួរនិងសូមនមស្ការថ្វាយបង្គំតាតុលិជានិងសូមគោរពញាតិញោមបងប្អូនស្រីប្រុសទាំងអស់អាយឧត្តមលោកជំទាវលោកអុកញ៉ាអ្នកអុកញ៉ាលោកលោកស្រីពុទ្ធបរិស័ទទាំងអស់រួមមកទាំងសំខាន់ខ្លៃខ្លាក្នុងការដែលយើងមានពុទ្ធពធប្រសង់ជារតនៈដ៏អស្ចារ្យនិងអញ្ញាធមូលដ្ឋានសព្វគ្រប់ទាំងអស់ខ្ញុំប្រកាសណាខ្ញុំបាទសូមឱកាសសម្ដែងពធទេសនាបុឆាវិសាជនីក្រេ3ជាមួយលោកគ្រូបងរស់សភាតនិងលោកអំកំអ៊ីលអំកំអ៊ីលគូកែខ្លាំងរឿងព្រះវិន័យនិងតាំងពីព្រឹកមកចូលវត្តជ្រោយមតិអ្នកអុកញ៉ាមហាបាសិកាបានដង្ហែប្រពោទិព្រឹកពីពុទ្ធគជាមកហើយលោកអង្គត្រូវត្រឡប់ទៅវិញហ្នឹងទៅសង់ខាត់ឲ្យចូលដើម្បីដោះស្រាយបញ្ហាវិន័យនៅវត្តជ្រោយមតិមកយប់ហ្នឹងចាំងព្រោះមានការសង្ស័យត្រូវដោះស្រាយក្នុងព្រះវិន័យឯលោកគ្រូបងញាតិញោមស្ដាប់បានស្ដាប់ប្រធមហើយលើពីបាត់ដំបងមកឥឡូវនេះប៉ុស្តិ៍វិទ្យុសេរីសុភ័ណ្ឌប្រទេសមានជ័យនេះឮខ្លាំងណាហើយគ្រប់សង្កត់ពិសុវិបត្តិដំបងមកស្ដាប់អត់បានហ្នឹងនេះខ្លាំងមែនទែនឮទៅដល់ម៉ោងមកច្បាស់ចេះ100គីឡូហើយពិសុវិបត្តិដំបងហ្នឹងទៅដល់ម៉ោងហ្នឹងនៅលើប៉ុន្តែពីប្រទេសមានជ័យទៅលឺចង់ខ្លាំងជាងពីបាត់ដំបងទៅម៉ោងខ្លាំងណាស់ឡើយតាមមុនយាយញោមនៅនឹងសេរីសុផាន់នឹងបានស្ដាប់ពីបាត់ដំបងមកណាបានស្ដាប់ដល់អញ្ចឹងទៅវិទ្យុនៅនឹងនៅប្រទេសមានជ័យនឹងខ្លាំងពេកទៅឮគ្រប់ទៅកន្លែងបវលមកកន្លែងនេះក៏ឮហើយមិនសូវបានស្ដាប់ពីបាត់ដំបងមកទេតើតែអ្នកខិតទៅចិត្តបាត់ដំបងបន្តិចណាប៉ុន្តែនៅនឹងប្រទេសមានជ័យនេះក៏បានដាក់ផ្សាយទីពេលដែរម៉ោង5កន្លះព្រឹកនិង5កន្លះល្ងាចប៉ុន្តែហើយញាតិញោមសិស្សប្រុសទាំងអស់នៅនឹងប្រទេសមានជ័យហ្នឹងសេរីសុផុនមង្គលបរិយអីហ្នឹងក៏បានជួយគម្របគម្រងក្នុងការផ្សព្វផ្សាយប្រធមហ្នឹងមានលោកគ្រូលាក់តំហ្នឹងដែលក៏បានចាត់ចែងហើយនឹងពុទ្ធបរិស័ទផ្សេងៗទៀតនឹងពុទ្ធបរិស័ទទាំងអស់គ្នាហ្នឹងបានហើយចង់ដាក់តែសាយអាប់លោកគ្រូបងនេះផងណាព្រះអភិធម្មហ្នឹងឲ្យបាននៅប្រទេសមានជ័យកន្លះម៉ោងទៅម៉ោង8យប់អីចឹងទៅប៉ុន្តែឮថាប៉ុសចង្អៀតអីចឹងណាគ្រូខ្ញុំបានតស៊ូមតិជាមួយគ្នាណាគាត់ថាចាំជួយ sponsor បានយូទូបផងចឹងណាណាគ្រូបានគេជួយជួយបាទបាទសាធុសាធុសូមឲ្យបានសម្រាប់ព្រះធម៌ផ្សព្វផ្សាយគ្រប់ទីកន្លែងទាំងធម្មទានឈ្នះអស់ទានទាំងពួងក៏ណានៅក្នុងរឿងទៀននេះបាទឮលោកគ្រូមានប្រសាសអស់ប្រាក់ច្រើនអញ្ចឹងទៅនឹកឃើញចេះនឹកឃើញនឹងអង្គត្រនិកាយបញ្ញកនិបាតនឹងមានសម្ដែងអំពីអានិសង្សរបស់ទៀនណាណាមានសម្ដែងអំពីការធ្វើទៀនហ្នឹងបិយោនាំឲ្យគេស្រឡាញ់អាហ្នឹងយើងដឹងហើយតែយើងធ្វើទៀនទៅអ្នកទទួលទៀនមកឲ្យស្រឡាញ់ពេញចិត្តហើយអាហ្នឹងគឺមិនជាឆ្ងល់អីទេគេប៉ុន្តែភោគគោនេះតែនាំឲ្យបានត្រាប់សម្បត្តិអានឹងបើទៅតាមធัวយើងដឹងហើយអនាគតនោះអនាគតហើយក្នុងបច្ចុប្បន្នហ្នឹងបានទ្រព្យសម្បត្តិដែរឬក៏យ៉ាងម៉េចហើយទី3កតិសត្វតោនាំឲ្យមានសំលេងគឺថាកតិសត្វគេឈ្មោះផ្សព្វផ្សាយទៅហើយទី4នោះអសម្មូលហោ
កាលង្ករតេណាធ្វើកាលកិរិយាដោយអត់វង្វេងទេមុនធ្វើកាលកិរិយានឹងដោយអំណាចយ៉ាងណាចាំដេញដោលគ្នាបន្តទៅខ្លះក្នុងរឿងហ្នឹងហើយបានទី5គឺសុគតិបានទៅកាន់សុគតិភពនឹងអញ្ជើញលោកគ្រូបងអធិប្បាយធ្វើទានយ៉ាងម៉េចឲ្យបានត្រប់សម្បត្តិព្រោះអ្នកសពថ្ងៃគ្រប់គ្នាទាំងអស់ប្រកបមុខរបរឬទទួលទានចង់បានត្រប់សម្បត្តិនឹងឯងរហូតដល់ទៅធ្វើចោលលួចប្លន់ទៀតបើដឹងថាធ្វើទានបានត្រប់សម្បត្តិនោះមិនបាច់ទៅលួចគេទេនាំគ្នាធ្វើទានទាំងអស់គ្នាទៅតើឥឡូវបើធួសំដែងថាធ្វើទាននាំឲ្យបានភោគសម្បត្តិនេះតើបានយ៉ាងម៉េចលោកគ្រូបងនិយាយប្រាប់ឲ្យបានដឹងច្បាស់មកថានាំគ្នាធ្វើទានទាំងអស់គ្នាបាទបាទបាទខ្ញុំប្រកាសថាខ្ញុំបាទសូមតាមនមោទនីនៃបញ្ហារបស់លោកគ្រូដែលលើកឡើងទាក់ទងនឹងកិច្ចប្រតិបត្តិរបស់អ្នកឧបញ្ញាដល់លោកស្រីលោកតាលោកយាយបងប្អូនត្រកស្រីទាំងអស់ដែលជាអ្នកមានចិត្តស្មោះត្រង់ចំពោះព្រះពុទ្ធសាសនាហើយខ្ញុំប្រកាសថាខ្ញុំបាទនឹងដោយសេចក្តីនមស្ការចំពោះបរតនាត្រៃមួយអង្គើចំពោះព្រះជគុណព្រះគុណម្ចាស់ទូទៅព្រះអង្គដែលគង់នៅក្នុងទីនេះហើយសូមគោរពដល់លោកគ្រូជាម្ចាស់របស់ខ្ញុំហើយនឹងលោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់ម្ចាស់ទានប្រធានតាមបងទៅទីនេះទៀតមានទូបងអ្នកតំជាដើមចំពោះបញ្ញាដែលអរទានរំលែងបាននៅពុទ្ធគតិនេះគឺព្រះអង្គចង់សំដែងអំពីសុភាពដែលត្រូវប្រកាសនៅក្នុងបច្ចុប្បន្នផងហើយនឹងប្រកាសនៅក្នុងលោកខាងមុខផងហើយដែលប្រកាសនៅក្នុងបច្ចុប្បន្ននឹងយ៉ាងណាគឺបានសេចក្តីថាអ្នកដែលឲ្យទានដោយសេចក្តីជ្រះថ្លារវាងញ៉ាំឲ្យបុគ្គលជាច្រើនណាស់រវាងត្រេកអររីករាយស្លាញ់ស្រឡាញ់រាប់តាមជាទីបំផុតពីព្រោះអីពីព្រោះទាននេះឯងសង្គ្រោះចូលក្នុងបាសង្កហផលគឺជាផលគួរដល់ការសង្គ្រោះដូចជាប្រសាទរបស់លោកបងអ្នកលោកគ្រូអ្នកតំដែលបានមានប្រសាសន៍ដូចមកហើយនេះគឺគោលបំណងដែលធ្វើផ្លូវមួយខ្សែអន្តរជាតិច្រើនពាន់ដុល្លារនេះគឺដើម្បីអនុគ្រោះទៅតាមសេចក្តីលំបាកនិងបញ្ហាវេទនីចំពោះអ្នកដែលធ្វើដំណើរកាត់ពុកកាត់ទឹកនឹងឯងដែលកន្លងមកហើយដូច្នេះឲ្យអ្នកទាំងឡាយនឹងឯងបានសេចក្តីសុខមិនត្រឹមតែសាសនានុសាសន៍ទេគឺសាធុជនទាំងឡាយអាសភាពដែលចិត្តដែលកើតឡើងក្នុងការសង្គ្រោះនិងជួយនៅសេចក្តីទុក្ខវេទនារបស់អ្នកដទៃនឹងឯងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រកាសថានឹងឯងគឺជាចិត្តបងចិត្តកុសសាដែលសភាពនៃចិត្តដែលកើតឡើងមានលំអយ៉ាងនឹងដែលធ្វើឲ្យការប្រព្រឹត្តតាមផ្លូវកាយតាមផ្លូវវាចានិងតាមផ្លូវចិត្តរបស់លោកអ្នកម្ចាស់ទាននឹងឯងរមែងញ៉ាំនៅបេតិកដល់អ្នកដទៃដូច្នោះក
ការរស់នៅក្នុងជុំវិញនៃជីវិតរបស់ខ្លួនយើងដល់ថ្ងៃបើសិនជាយើងឯងជាព្រឹកនៅអង្គើមានកក់បីយងខ្នងមិនចូលនៅក្នុងចំណោះនៃមហាជនទាំងឡាយទៅកន្លែងណាគេគិតទៅកន្លែងណាគេមិនរាប់តាមបើតាមទស្សនៈរបស់ខ្ញុំប្រកាសណាខ្ញុំបាទសូមបែរតែសេចក្តីសុខនៅក្នុងបច្ចុប្បន្នក៏ចិត្តដែរគឺមកអំពីអីមកអំពីអកុសលដែរហ្នឹងមនុស្សទាំងឡាយច្រើនតែខ្លាចនោះដូច្នេះប្រកាសជាសពក៏ដោយបុគ្គលដែលមានពីហ្នឹងឯងច្រើនណាដូច្នេះងាកមកដោះស្រាយនៅក្នុងទៀនដែលលោកអ្នកដែលបានធ្វើទៅអស់ប្រាក់យ៉ាងច្រើនហើយព្រះអង្គក៏ទ្រង់សម្ដែងថាបាននៅភពគៈជាអានិសង្សកំតាំងដល់ភពគៈប្រស្ដាប់លោកគ្រូបងបាញ់មិញពីរឿងដែលយើងធ្វើទៀនទៅនាំឲ្យមានអ្នកដទៃឆ្លាំងណាអញ្ចឹងគឺសម្ដែងថាជាអានិសង្សរបស់ទៀនខ្ញុំចង់សួរបញ្ជាក់ថាតើអានិសង្សរបស់ទៀននឹងអានិសង្សយ៉ាងម៉េចនៅពេលដែលយើងបានឲ្យអ្វីដល់អ្នកដទៃភ្លាមអ្នកសុំទៀនក៏ដោយអ្នកដទៃណាក៏ដោយដែលគាត់ត្រូវការនឹងរបស់ហ្នឹងគាត់សប្បាយចិត្តឲ្យភ្លាមឆ្លងយើងផ្លែណាអញ្ចឹងទោះតែទៀនដែលយើងធ្វើហ្នឹងឲ្យផលតន់ហំភ្លាមអញ្ចឹងហ៎អានឹងវាទឹកថាធម្មវេទនីយកម្មលឿនអីម៉េះឲ្យភ្លាមចលាញ់ផ្លេតតើកុសលឆ្នាក់ទៀននឹងជាកម្មបច្ច័យឲ្យផលវិបាកយ៉ាងណាហើយឬក៏វាអាចតាក់ទងនឹងរឿងកុសលកម្មចាស់ដែលបានឲ្យផលនៅក្នុងសេចក្តីនឹងយើងអាចអធិប្បាយថាជាកម្មផលយើងត្រូវជឿថាធ្វើទៅបានផលភ្លាមភ្លាមឲ្យមានសទ្ធាជឿនៅក្នុងរឿងហ្នឹងសទ្ធាត្រូវជឿតកតងទៅនៅក្នុងរឿងកម្មផលហើយមានសមាទិដ្ឋិយល់ត្រូវរហូតដល់ទៅឃើញកម្មហ្នឹងជាបច្ច័យឲ្យមានបរិសន្ធិក្នុងសុគតិភពដោយអំណាចបញ្ញាកម្មនាំឲ្យបរិសន្ធិក្នុងអបាយភូមិដោយអំណាចបាបកម្មយល់ឃើញច្បាស់អញ្ចឹងជឿកម្មនិងផលវិបាករបស់កម្មអញ្ចឹងជាសមាទិដ្ឋិយល់ត្រូវហើយមានសទ្ធាគឺកម្មសកតាសទ្ធាគឺជឿថាសត្វលោកប្រព្រឹត្តតាមកម្មចុះបើយើងគ្រាន់តែជឿថាយើងឲ្យទៀនទៅគេស្រឡាញ់យើងអញ្ចឹងអានឹងដឹងថាអានឹងផលរបស់ទៀនណាយើងដឹងច្បាស់ប៉ុណ្ណឹងចាក់ចូលក្នុងសទ្ធាហើយនៅសមាទិដ្ឋិហើយនៅបាក់ទំនួលបានហើយចឹងទេណាណាអញ្ចឹងឲ្យលោកគ្រូបងជឿអញ្ចឹងណានៅក្នុងទីនេះគឺតាមប្រសាសន៍របស់លោកគ្រូដែលបានលើកអំពីអ្នកទីដែលបានទទួលទានហ្នឹងមានសេចក្តីសុខដែរចំពោះយើងលៀងហ្នឹងបាទហើយយើងដែលអ្នកឲ្យហ្នឹងដោយការតម្កល់ចិត្តព្រឹងតែឲ្យទៅគេគេសប្បាយចិត្តជាមួយនឹងយើងនឹងបណ្ដាញគឺមិនបានគ្រប់គ្រាន់ក្នុងលក្ខណៈដែលឲ្យទានដោយសទ្ធាទេជាងការយើងឲ្យដើម្បីបួងលួងលោមចិត្តឬក៏យើងឲ្យដើម្បីទាក់ចិត្តក្នុងការពិគ្រោះរឿងរ៉ាវណាមួយឲ្យបានសម្រេចឬក៏ឲ្យដើម្បីឲ្យបុគ្គលនឹងឯងបំរើនៅគំនិតខូចរបស់យើងក៏មានដែរព្រោះបានអញ្ចឹងបានថាដែលទាននៅក្នុងទីនេះគឺ
គឺចង់និយាយអំពីរឿងទៀនដែលសម្ដែងដល់កំណាញ់នេះសុភានឹងតែម្ដងគឺថាឲ្យបែបនេះស្មោះត្រង់ដោយសេចក្ដីឲ្យដោយការជឿទៅលើបំកុសលនឹងឯងដែលជាអំពើល្អម្យ៉ាងនឹងបែបចែកខ្ញុំចង់បញ្ជាក់ថានៅពេលដែលយើងបានឲ្យទៀនទៅអ្នកដទៃគឺគាត់សប្បាយចិត្តហើយព្រះសម្មាសម្ពុទ្ធសម្ដែងថានឹងគឺអានិសង្សរបស់ទៀនខ្ញុំចង់និយាយថាតើអានិសង្សត្រង់ដែលគេសប្បាយចិត្តនឹងយើងនេះតើវាជាផលវិបាកយ៉ាងម៉េចឬក៏អានិសង្សផ្សេងផលវិបាកផ្សេងបើតាមយើងពិចារណានៅក្នុងសេចក្តីនឹងគឺក្រំតែយើងឲ្យព្រៀងគេអព្រៀងគេសប្បាយព្រៀងណាហើយអាត្រង់ដែលគេអគេសប្បាយគេស្រឡាញ់យើងតែយោនេះគេស្រឡាញ់យើងហ្នឹងហើយហ្នឹងគឺព្រះអង្គបញ្ជាក់ថាអានិសង្សរបស់ទៀនឯងប៉ុន្តែបើយើងគិតទៅនៅក្នុងរឿងវិបាកតើកម្មនឹងឲ្យផលយ៉ាងម៉េចឬក៏ព្រមតែជាអានិសង្សយ៉ាងណាតើអានិសង្សនឹងជាវិបាករបស់បុណ្យគឺបុណ្យថ្នាក់ទៀននឹងឲ្យផលឲ្យផលគឺត្រង់ដែលគេស្រឡាញ់យើងនឹងឬយ៉ាងណាបាទតោះអញ្ចឹងណាបាទបាទអឺត្រង់សេចក្តីនឹងគឺដែលឲ្យទៀនហើយគេព្រៃផលគេស្រឡាញ់ការដែលចំពោះយើងហើយយើងនឹងឯងដែលថាទទួលអំពីការព្រៃផលរបស់អ្នកដទៃនឹងគឺបុណ្យកុសលដែលយើងបានឲ្យនឹងឯងបុណ្យកុសលនេះគឺពិតជាបុណ្យកុសលក៏ប៉ុន្តែមាននីតិមួយគឺបានបើកនៅឱកាសបានបើកនៅឱកាសនៅកុសលអំពីអតីតដែលបុគ្គលនឹងបានធ្វើនឹងឯងបានឲ្យផលតាមសភាពតាមផ្លូវភ្នែកឬក៏សភាពតាមផ្លូវវិជ្ជាច្រមុះអណ្ដាតកាយនឹងឯងទទួលនៅអារម្មណ៍នឹងឯងវិជ្ជាអត្ថារម្មណ៍ដូចជាអវិបាកដែលប្រព្រឹត្តតាមទ្វារទាំង5ផ្នែកវិជ្ជាច្រមុះអណ្ដាតកាយនឹងឯងអានេះគឺជាផលរបស់កម្មកម្មពីអតីតដែលយើងបានសន្សំអញ្ចឹងកម្មអំពីអតីតដែលយើងបានសន្សំដែលឲ្យផលអញ្ចឹងណាតើហេតុអីបានជាឋានៈនេះបានឲ្យផលបានថាមកអំពីបងដែលយើងកំពុងឲ្យទាននឹងឯងមានឱកាសបើអំណាចឲ្យកុសលអំពីអតីតឲ្យផលហើយហាមិនត្រឹមតែបើឱកាសនៅកុសលនេះហាមខត់នៅអកុសលដែលប្រុងនឹងឲ្យផលក៏ហាមខត់នឹងឲ្យវាឲ្យផលដែរអកុសលនេះអញ្ចឹងបានសភាពនេះវាទៅជាមើលឃើញទៅឲ្យព្រះគេសំដែងអាការៈពេញចិត្តនឹងជាមួយនឹងយើងតែម្ដងនឹងជួបដល់គ្រូប៉ុណ្ណឹងទៀតបាទអញ្ចឹងបានសេចក្តីថានៅពេលដែលអ្នកដទៃស្រឡាញ់ចូលចិត្តរាប់អានស្រឡាញ់ដោយមេត្តាស្រឡាញ់ដោយសេចក្តីរាប់អានណានឹងនាំឲ្យយើងបានដឹងថាអ្នកដទៃស្រឡាញ់ចូលចិត្តរាប់អានយើងជាទីជ្រះថ្លារបស់អ្នកដទៃនឹងយើងអាចមានកិច្ចការងារអ្វីៗអ្នកដតីដែលស្រឡាញ់យើងនឹងអាចជួយយើងអានឹងជាវិបាកតាមផ្លូវភ្នែកដែលយើងឃើញរូបល្អតាមផ្លូវវិជ្ជាឬសម្លេងល្អជាដើមអញ្ចឹងបានដឹងរឿងអានឹងគឺតាមលោកគ្រូបងមានសំបញ្ញមិញថាជាវិបាកត្រង់ចក្ខុវិញ្ញាណកុសលវិបាកសោតវិញ្ញាណកុសលវិបាករបស់កុសលកម្មពីអតីតតែប៉ុន្តែគឺជាអានិសង្សរបស់ទៀនដែលបានធ្វើក្នុងបច្ចុប្បន្នណាក្រំតែជាវិបាករបស់កុសលពីអតីតឬក៏ពីពេលណាស្រេចហើយតែកុសលកម្មនឹងមានឱកាសឲ្យផល
អញ្ចឹងគឺពាក្យថាអោលិសង់នឹងវិបាកនឹងអាចផ្សេងគ្នាឬក៏យ៉ាងណាវិបាកនឹងផលអានិសង់អានិសង់មើលលោកគ្រូបងចែកគ្នាមកណាអានិសង់ផលនឹងវិបាក៣នឹងមើលមកចែកគ្នាឲ្យបាត់ហ្នឹងទៅពេលនឹងជាពាក្យបានលោកគ្រូតែចំពោះតែផលហើយនឹងវិបាកហ្នឹងវិញខ្លោប្រើជំនួសគ្នាបានបាទហើយចំពោះអានិសង់ហ្នឹងគឺវាជាអៀសដែលជាទូទៅហៅថាតើយើងពិសាស្បាយបាទបាយនឹងមានអានិសង្ឃយ៉ាងម៉េចចំពោះយើងដែលពិសាបាយដល់អញ្ចឹងទៅឃើញចង់ថាអានិសង្ឃនឹងវាត្រូវពាក្យប្រយោជន៍របស់បាយធ្វើឲ្យអ្នកដែលពិសាយ៉ាងម៉េចថាធ្វើឲ្យអ្នកពិសានឹងឯងកំចាត់បងនៅសេចក្តីឃ្លានដែលទេណាអ្នកអាសភាពដែលឆ្អែកបាត់បង់នៅសេចក្តីឃ្លានហ្នឹងឯងអានេះឯងជាអានិសង្ឃរបស់បាយហ្នឹងដូច្នេះដល់តើយើងថាជាផលទៅវាវាជាលោកចំណងជាមួយនឹងវិបាកនោះទេណាដូច្នេះបើយើងថាជាប្រយោជន៍ជាប្រយោជន៍របស់បាយហ្នឹងហើយដូចជាទៀនហ្នឹងប្រយោជន៍របស់ទៀនហ្នឹងគឺថាធ្វើឲ្យអ្នកទាំងឡាយនឹងឯងចូលចិត្តស្រឡាញ់មានមិត្តនឹងឯងបាទច្រើនអញ្ចឹងទេណាក៏ប៉ុន្តែបើនិយាយអំពីផលនិងអំពីវិបាកគឺសំដៅទៅយកកម្លាំងនៃកុសលនឹងដែលជាកម្មបច្ច័យឲ្យការប្រកបតាមផ្លូវភ្នែកវិជាជាមកអន្តរកាយនឹងឯងប្រកបនៅក្នុងអារម្មណ៍ដែលជាអត្ថារម្មណ៍នឹងគឺជាផលនឹងគឺជាវិបាកបាទជាប្រែប៉ុណ្ណឹងជូនដល់លោកគ្រូប៉ុណ្ណឹងទេណាបាទអញ្ចឹងគឺផលគឺអ្វីដែលកើតឡើងអំពីហេតុពីបច្ច័យអានេះគឺវាជាផលហើយទោះជារូបធម៌ក៏ដោយជានាមធម៌ក៏ដោយជាកុសលក៏ដោយជាអកុសលក៏ដោយវិបាកក៏ដោយកិរិយាក៏ដោយរូបក៏ដោយអីក៏ឲ្យតែកើតពីហេតុបច្ច័យអានេះវាជាផលហើយណាប៉ុន្តែវិបាកគឺសំដៅយកវិបាកដែលជានាមធម៌ដូចជាឃើញរូបល្អឬសំឡេងល្អជាដើមឬក៏វិបាកក៏បដិសន្ធិអកុសលវិបាកបដិសន្ធិក្នុងអាបាយភូមិកុសលវិបាកបដិសន្ធិក្នុងសុគតិគឺសំដៅយកនាមធម៌សត្វផ្នែកវិបាករបស់កម្មពាក្យថាវិបាកគឺថាផលដ៏ឆ្អិនរបស់កម្មឯចំណែកពាក្យថាផលអានឹងគឺថាអ្វីក៏ដោយឲ្យតែកើតអំពីបច្ច័យវិបាកក៏ជាផលដែរព្រោះវាកើតអំពីកម្មជាបច្ច័យមិនអញ្ចឹងទេណាអញ្ចឹងផលនឹងវាទលំទលាយជាងវិបាកសំបីវិបាកក៏អាចហៅថាផលបានតែប៉ុន្តែអានិសង្ឃដោយលោកគ្រូបងមានប្រសាសន៍មិញអញ្ចឹងគឺអ្វីដែលវាចម្រើនឡើងអានិសង្ឃយើងមិនដែរនិយាយអានិសង្ឃរបស់បាបទេមែនទេណាតែនិយាយតែពីរឿងអានិសង្ឃរបស់បុណ្យអ្វីដែលអំពើល្អយើងបានធ្វើហើយបានហូរបញ្ជូនមកឲ្យផលតាមរបៀបណាក៏ដោយដែលជាប្រយោជន៍ដែលជាសេចក្តីល្អដែលជាទីពេញចិត្តខ្ញុំនឹកឃើញប្រសូតមួយក្នុងអង្គុត្រនិកាយសតកនិបាតដែលព្រះអង្គសម្ដែងចំពោះព្រះសិរីបុត្រអំពីទៀនដែលធ្វើទៅមានផលច្រើនតែមានអានិសង្ឃតិចហើយនឹងទៀនដែលធ្វើទៅមានផលច្រើនហើយមានអានិសង្ឃច្រើនទៀតហើយនៅក្នុងសេចក្តីហ្នឹងព្រះអតិកថាបានបញ្យល់ថាទៀនដែលធ្វើទៅមានផលច្រើនហើយមានអានិសង្ឃច្រើនគឺទៀននឹងឯងជាគ្រឿងប្រដាប់ចិត្តជាអលង្ការរបស់ចិត្ត
ទៀនដែលធ្វើដែលជាគ្រឿងប្រដាប់ចិត្តជាអលង្ការរបស់ចិត្តនឹងគឺបានដែលសទៀននឹងជាឧបការៈឧបធម្មដល់សមថៈនិងវិបស្សនាការធ្វើទៀនដែលឧបធម្មដល់សមថៈវិបស្សនាទំនុកបំរុងដល់សមថៈវិបស្សនានឹងទៀននឹងមានផលច្រើនហើយមានអានិសង្សច្រើនទៀតតែបើធ្វើទៀនមិនប្រព្រឹត្តទៅដើម្បីជាឧបការៈដល់សមថៈវិបស្សនាទេនឹងធ្វើយ៉ាងណាក៏ដោយដើម្បីថាយើងគិតថាធ្វើទៀនហ្នឹងល្អយើងធ្វើទៅអាហ្នឹងគឺបានសម្ដែងព្រះអង្គសម្ដែងថាទៀនហ្នឹងមានផលច្រើនតែមានអានិសង្សតិចលោកគ្រូបងអាចយល់សេចក្តីហ្នឹងដែរខ្ញុំពន្យល់ទាំងពុទ្ធិកាទាំងអត្តកថាអញ្ចឹងអធិប្បាយពង្រីកសេចក្តីហ្នឹងបាទចំពោះសំណួរដែលលោកគ្រូលើកខាងក្រោយហ្នឹងខ្ញុំក៏ធ្លាប់ឃើញនៅទៀនដែលព្រះអង្គលោកទ្រង់សម្ដែងអ្នកខ្លះឲ្យទៀនក្នុងការតម្កល់ចិត្តដោយសេចក្តីប្រាថ្នាអំពីបំពុសដែលយើងឲ្យទៀនគឺឲ្យទៀនដោយសេចក្តីប្រាថ្នាឬក៏ឲ្យទៀនដោយឃើញថាទៀនហ្នឹងគឺជាអំពើល្អឬក៏តម្កល់ចិត្តគិតថាឲ្យទៀនហ្នឹងព្រោះអីពីព្រោះម្ដាយឪពុកជាដូនជីតាហ្នឹងគឺជាពូជពងពងតកូលអ្នកធ្លាប់ឲ្យទៀនដូចហ្នឹងបាទត្រូវក៏ឲ្យទៅកុំឲ្យដាច់ដំណរអញ្ចឹងតើហើយដល់តែឃើញដែលសភាពឲ្យទៀនដូចគ្នាហើយក្នុងការតម្កល់ចិត្តផ្សេងគ្នាអញ្ចឹងដល់តែឲ្យផលផ្សេងគ្នាលោកគ្រូបាទកុំឲ្យនិយាយពីរឿងថាឲ្យផលនៅក្នុងជាមនុស្សឲ្យនៅផលទេវតាអ្នកដែលឲ្យទៀនច្រើនតែត្រូវការសេចក្តីប្រាថ្នាបើកើតនៅក្នុងទេវតាច្រើនតែកើតនៅក្នុងចាស់តំមហារាជការហើយបើអ្នកឲ្យទៀនមិនត្រូវការប្រាថ្នាទេក៏ប៉ុន្តែយល់ឃើញថាទៀនហ្នឹងគឺជាអំពើល្អអញ្ចឹងទៅក៏ឲ្យផលមកបើកើតជាទេវតាទៅឋានតាវតឹងនោះវិញដូចឃើញផលដែលក្នុងការឲ្យទៀនតម្កល់ចិត្តផ្សេងគ្នាទៅគឺទៅជាមានភពឋាននឹងឯងផ្សេងគ្នាណាគ្រូណាទេណាអញ្ចឹងខ្ញុំអាចយល់ក្នុងសេចក្តីដែលលោកគ្រូបានលើកនៅក្នុងអង្គុត្តរនិកាយដែលព្រះសារិបុត្រព្រះអង្គទ្រង់មានធិរៈដែលកាលថាទៀនខ្លះមានផលច្រើនតែអានិសង្សតិចត្រង់ចំណុចនឹងគឺចង់សម្ដែងថាដែលមានផលច្រើននឹងបានសេចក្តីថាញ៉ាំងឲ្យវិបាកនឹងឯងក្នុងសុគតិមិនទៅកាន់អបាយភូមិទេណាបាទនៅក្នុងភពគឺនៅក្នុងសុគតិបាទកើតជាមនុស្សឬក៏កើតជាទេវតាហ្នឹងគឺណាទេណានឹងផលណាទេណាក៏ដល់តែការជាមនុស្សមកអ្នកនឹងមិនបានដឹងជ្រៅនៃបុណ្យកុសលដើម្បីតតែងដើម្បីឲ្យចិត្តនឹងឯងឲ្យបរិសុទ្ធប្រកបដោយសេចក្តីរិទ្ធទេត្រេកអងប់ជ្រុកជាមួយនឹងវិបាកនឹងផលដែលបានទទួលពីកម្មអតីតមកឲ្យមកទៅវាងប់ជ្រុកវិញនឹងទ្រព្យសម្បត្តិនៅក្នុងជីវិតរបស់ខ្លួនឯងជាមនុស្សនឹងចឹងតើឬទៅកើតជាទេវតានឹងទៅផលរបស់ទៀននឹងឲ្យបានសម្បត្តិទៀតអញ្ចឹងក៏ប៉ុន្តែជីវិតយើងដែលនៅក្នុងសម្បត្តិទៀតនោះវាអត់ឃើញសេចក្តីពិតសម្បត្តិទឹកនឹងកើតអំពីកុសលតាមសេចក្តីពិតក៏អត់ទេគិតតែពីសបាយដែលនៅអារម្មណ៍ផ្សេងៗដែលជាអត្ថារម្មដូចជាធ្វើឲ្យទេវបុត្រនោះឬក៏ឲ្យមនុស្សនឹងឯងធ្លាក់ទៅកាន់ទីថោកទាបវិញក៏មានដែរនឹងសភាពនឹងដែលព្រះប្រសងរបស់ព្រះសារិបុត្រលោកថាមានអានិសង្សអត់មានផលច្រើនក៏តែមានអានិសង្សតិចណាទេណាហើយចំពោះទៀនដែលធ្វើឲ្យដោយការតម្កល់ចិត្ត
បាទដោយការតម្កល់ចិត្តជាអលង្ការរបស់ចិត្តទៀតនឹងធ្វើទៅពេលណាចិត្តនឹងឯងផលរផង់ធ្វើនៅកាលណាឃើញសភាពនៃកុសលថ្នាក់ទៀតនឹងឯងមិនមែនជាតួខ្លួនធ្វើឲ្យចិត្តស្ងប់រហូតដល់វិបស្សនាឃើញទៀតនឹងឯងតាមសេចក្តីពិតដែលមិនមែនជាតួខ្លួនមិនមែនសត្វបុគ្គលទៀតសភាពនឹងគឺព្រះសារបស់ព្រះអង្គលោកទ្រង់សម្ដែងអដមថាមានផលច្រើនមានអានិសង្ខច្រើននឹងគឺអានិសង្ខនឹងគឺចង់បញ្ជាក់ទៅលើការចម្រើនចិត្តនឹងឲ្យកាន់តែស្អាតឡើងស្អាតឡើងរហូតដល់បរិសុទ្ធមិនមានរាគៈទោសៈនឹងមោហៈតែម្ដងនឹងសេចក្តីខ្ញុំបកស្រាយជូនលោកគ្រូប៉ុណ្ណឹងទីណាឲ្យសូមគោរពជូនដល់លោកគ្រូវិញបាទអញ្ចឹងយើងកាន់តែបានពន្លឺយល់ទៅក្នុងពាក្យថាអានិសង្ខហើយអ្វីដែលជាប្រយោជន៍អ្វីដែលសម្រេចបានជាផលល្អនៃការងារល្អដែលយើងបានធ្វើអានិសង្ខហ្នឹងគឺនិយាយទៅនៅក្នុងរឿងផលល្អបើយើងនិយាយត្រឹមតែផលមួយម៉ាត់អាហ្នឹងវាមានផលល្អផលមិនល្អផលខ្លះជាអជាក្រិតណាដូចជារូបដូចជាអីអញ្ចឹងអញ្ចឹងអានិសង្ខនេះហើយយើងគិតមើលដល់អានិសង្ខរបស់កថិនបើនិយាយពីអានិសង្ខរបស់ទេយកវាតេតងនឹងផលវិបាករបស់ទេណាតែបើអានិសង្ខរបស់លោកវិញគឺបានធូរស្រាលពីអាបត្តិខ្លះខ្លះដែលព្រះអង្គបញ្ញត្តិហើយអាហ្នឹងឈ្មោះថាអានិសង្ខដែរអាហ្នឹងសម្រាប់បានមកថាគឺជាប្រយោជន៍ដែលកើតមកពីអំពើកម្មអ្វីដែលយើងបានធ្វើហ្នឹងជាអានិសង្ខដូច្នេះក្នុងការដែលយើងបានឲ្យទៀតហ្នឹងគឺបានប្រយោជន៍ត្រង់ដែលថាធ្វើឲ្យអ្នកដតីហ្នឹងស្រឡាញ់រាប់អានយើងហើយមនុស្សយើងកាលណាបើមានអ្នកដតីស្រឡាញ់រាប់អានច្រើនអញ្ចឹងទៅក៏អាចបាននៅកម្លាំងចិត្តអមមែនបានដូចថាយើងស៊ីចូលចំពោះអ្វីៗក្នុងលោកនេះទេប៉ុន្តែកម្លាំងចិត្តជារបស់សំខាន់មួយដែលយើងអាចធ្វើកិច្ចការងារអ្វីៗតទៅបានក៏ដោយអាស្រ័យមានកម្លាំងចិត្តបើយើងធ្វើល្អសពគ្រប់ឬក៏ថាយើងរស់នៅក្នុងជីវិតប្រចាំថ្ងៃអ្នកដតីស្អប់ច្រើនរិះគន់ឬក៏យើងធ្វើនៅអំពើល្អហើយតែគេបែរទៅជានិន្ទាក្នុងខ្នាញ់ដោយកម្លាំងចិត្តរហូតដល់ទៅយើងអាចស្រឡាញ់ពេញចិត្តក្នុងអំពើល្អកាន់តែខ្លាំងមិនលមមព្រមត្រឹមតែថាជាសាវករបស់ព្រះសម្មាសម្ពុទ្ធក្នុងជាតិចុងក្រោយនេះគឺថាចង់ឲ្យបានជាព្រះសម្មាសម្ពុទ្ធទៅទៀតក៏ដោយកម្លាំងចិត្តស្រឡាញ់ក្នុងអំពើល្អកម្លាំងចិត្តនឹងវាតេតួងមកអំពីរឿងអ្វីៗជុំវិញជីវិតរបស់យើងនឹងជាបសតោបនិជ្ជបច្ច័យមកផងដែរណានឹងវាតេតួងអញ្ចឹងសេចក្តីពេញចិត្តហៅថាកុសលឆន្ទៈនេះសេចក្តីពេញចិត្តនៅក្នុងបំកុសលនេះជាកម្លាំងចិត្តមួយដែលនាំឲ្យយើងបានបំពេញនៅសេចក្តីល្អតទៅទៀតអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងអំពីការដែលមានអ្នកដតីស្រឡាញ់រាប់អានច្រើននេះ
មានសំណួរនាងខ្ញុំឈ្មោះបាសិការ៉ាន់នៅក្នុងខេត្តតេមានជ័យសំសួរសំណួរលោកគ្រូថាពាក្យបញ្ញត្តិក្នុងលោកីនិយាយថាស្អប់ចំពោះលើនិងគ្រោះថ្នាក់កើតមានដល់អ្នកខ្លាចខ្ញុំសូមជម្រាបសួរលោកគ្រូថាបើស្អប់ឬខ្លាចហើយរមែងប្រយ័ត្នខ្លួនហេតុអ្វីក៏ត្រូវចំពោះលើតែក្នុងពុទ្ធសាសនាយ៉ាងណាដែរសូមលោកគ្រូមេត្តាជួយរំភើនិយាយទៅមើលនៅក្នុងបញ្ហាហ្នឹងទៅវាអាចឆ្លើយតបបានណាស្អប់ចំពោះលើណានឹងក៏បានបញ្ជាក់ថាបើខ្លាចហើយត្រូវតែប្រយ័ត្នខ្លួនហើយមិនបានទៅជាចំពោះលើទៅវិញអានេះក្នុងរឿងពាក្យហ្នឹងមិនមែនព្រះសម្មាសម្ពុទ្ធសំដែងទេប៉ុន្តែគាត់ចង់ឲ្យបកស្រាយតាមន័យពុទ្ធសាសនាខ្ញុំនឹកឃើញថាក្នុងពុទ្ធសាសនាព្រះអង្គទ្រង់សំដែងពីរឿងការស្អប់គំនុំគុំគួនការចងពៀរណាអានឹងវាអាចចំពោះលើត្រង់ដែលថាបើយើងចងពៀរវិរិយយើងស្អប់គុំគួនគ្នាវាតេតិនគ្នាក្នុងរឿងមិនល្អអាចចំពោះលើនៅក្នុងរឿងកម្មផលវាមានតែប៉ុណ្្នឹងឯងតែក្នុងលោកកៃនេះគេប្រើក្នុងន័យផ្សេងមិនមែនសុទ្ធតែស្អប់ហើយចំពោះលើគ្រប់គ្នាទាំងអស់ទេតាមន័យក្នុងលោកកៃណាហ្នឹងប៉ុន្តែបើទៅតាមន័យក្នុងព្រះសាសនាទៅវិញនិយាយអំពីរឿងដែលយើងស្អប់គ្នាខឹងគ្នាយើងមិនអាចតែបីរួចអំពីលោកនេះទៅដល់ព្រះនិព្វានទេពីព្រោះយើងចម្ពាក់គ្នាបានយើងស្អប់គ្នាអារឿងស្អប់ហ្នឹងមកអំពីចិត្តវាជាប់ចម្ពាក់ជាប់ចម្ពាក់នឹងអ្វីផ្សេងផ្សេងអញ្ចឹងទៅដល់ទៅមិនបានដូចចិត្តអាហ្នឹងវានាំឲ្យកើតទៅជារឿងទាស់រឿងស្អប់ហ្នឹងដល់ទៅមានការចម្ពាក់គ្នាដោយរឿងស្អប់ហ្នឹងឯងធ្វើមិនរួចបើនៅវិលវល់ក្នុងវដ្តសង្សារវាត្រូវតែជួបគ្នាហើយជួបអត់មានរឿងល្អទេព្រោះធ្លាប់ស្អប់គ្នាមកអាចកើតទៅជាកូនកូនជាសត្រូវដោយប្របានជាសតោអីអញ្ចឹងអាចកើតទៅជាម្ចាស់បំណុលអាចកើតទៅជាអ្នកស្អប់គ្នាដោយប្រការផ្សេងផ្សេងអាហ្នឹងវាអាចចំពោះលើអញ្ចឹងឯងពីព្រោះរឿងស្អប់ជាកិលេសគំនុំគុំគួនជាកិលេសជាអកុសលតាមពិតក្នុងន័យពុទ្ធសាសនាសំដែងជាជាក់ថាបើយើងចង់ឲ្យរួចគ្នាគឺតតែកុំចងពីណាពីគឺរមែងរងាប់ដោយការមិនចងពីអញ្ចឹងគឺថាមិនចងពីបើតតែមានមេត្តាជាគ្រឿងរងាប់ពីមេត្តាគឺតតែកុំឲ្យស្អប់គ្នាបើតតែរាប់អានគ្នាទៅសូម្បីបានជួបគ្នាក៏ជួបគ្នាដោយមេត្តាជួបគ្នាដោយកុសលជួបគ្នារបៀបដូចជាព្រះអរិយបុគ្គលព្រះអរហន្តលោកអត់មានជាពាក្យតេតិនអីនឹងគ្នាហើយលោកនឹងលាចាវត្តសង្សារដូច្នេះវាមានជាពាក្យតេតិនអីនឹងគ្នាទៀតវាអត់មានចំពប់លើអីទេអញ្ចឹងយើងចង់កុំឲ្យជួបមនុស្សអាក្រក់ចង់កុំឲ្យជួបបាបប្រមិតប្រាថ្នាកុំឲ្យជួបបុគ្គលពាលគឺយើងត្រូវតែធ្វើខ្លួនជាសប្បុរសកុំខឹងកុំស្អប់កុំក្រោធកុំចងគំនុំនឹងអ្នកណាខំប្រឹងបំពេញសេចក្តីល្អឲ្យច្រើនទៅយើងទៅតាមផ្លូវយើងណានឹងទីបំផុតបានរួចផុតចាក់ភពចាក់វដ្តសង្សារមាននៅជំពាក់តេតិនអីនឹងអ្នកណាទៀតអាហ្នឹងបញ្ហាហ្នឹងឯងដូច្នេះក្នុងការធ្វើទៀននេះក៏ជាចំណែកមួយធ្វើឲ្យរួចពីដែរអ្នកដែលខ្លាចស្អប់យើងអាចដោះស្រាយបានដោយការឲ្យទៀននឹងគឺកាលណាបើយើងឲ្យទៅអ្នកដែលខ្លាចស្អប់យើងមិននិយាយថាក្នុងជាតិហ្នឹងឯងសំបីស្លាប់ចងពីជាតិមុនមកក៏ដោយអាចរួចពីហ្នឹងបានតែប្រការឲ្យទៀតហ្នឹងបង្កប់ទៅដោយមេត្តាចិត្តអាចរួចពីហ្នឹងហើយម្យ៉ាងទៀតយើងក៏ត្រូវតែមានការប្រណិប័តប្រសិនបើយើង
ចង់ឲ្យរួចអំពីពីតិរាចង់កុំឲ្យយើងមានចម្ពាក់តិចិនគ្នាក្នុងរឿងបាបអកុសលបើមានអ្នកដតីណាដែលយើងមិនចូលចិត្តហើយអ្នកដតីនោះបានឲ្យអីយើងក៏យើងត្រូវតែទទួលទទួលក្នុងនេះកុំឲ្យវាមានការជាប់ពីតិរានឹងគ្នានឹងពីព្រោះកាលណាបើយើងតោះចិត្តយើងមិនចង់បានអ្វីពីអ្នកដតីឲ្យយើងនេះអ្នកដែលយើងស្អប់ហ្នឹងមិនចង់និយាយថាយើងអស់លោភៈទេប៉ុន្តែយើងតោះចិត្តនឹងកណ្ដាហើយអ្នកនោះឲ្យឲ្យយើងយើងអត់ចង់បានទេមែនទេអាហ្នឹងលក្ខណៈរបស់តោសៈគឺនៅក្នុងអត្តសាលនីលោកសំដែងថាកម្មយកស្ទើកម្មយកស្ទាក់ស្ទើកម្មយកដោយបន្តិចបន្តួចច្បិចច្បើមឬមិនយកតែម្ដងដោយណៃតោសៈបើលោភៈគឺកម្មយកច្រើនសបើមតែម្ដងអានេះគឺចង់បញ្ជាក់ថាដើម្បីកុំឲ្យវាមានពីវេរានឹងគ្នាគឺមានតែការអប់រំមេត្តានឹងឯងនឹងតាមផ្លូវចិត្តហើយបើយើងមានឱកាសដើម្បីឲ្យអ្នកដតីផ្ដាច់ពីវេរាអ្នកដតីទៅជារាប់អានគ្នាយើងសប្បាយចិត្តនឹងការដែលយើងរាប់អានគ្នាគឺសប្បាយចិត្តនឹងហើយម្យ៉ាងទៀតប្រសិនបើអ្នកដតីដែលធ្លាប់តោះគ្នាជាមួយនឹងយើងពីមុនមុនមកមានការឲ្យអីយើងដើម្បីដោះស្រាយនៅគំនុំគំគួនដោះស្រាយនៅពីវេរាកុំឲ្យវាជាប់ក្នុងជីវិតរបស់យើងយើងត្រូវតែព្រមទទួលដើម្បីដោះស្រាយនៅពីវេរាហ្នឹងអ្វីដែលយើងទទួលមកហ្នឹងមិនមែនថាយើងចង់បានទេប៉ុន្តែសំខាន់គឺយើងចង់បានគុណធម៌មួយក្នុងវដ្តសង្សារនេះគឺការស្អាតស្អំមិនជំពាក់ទៅដោយការស្អប់មិនជំពាក់ទៅដោយពីវេរានឹងគ្នាដែលយើងធ្វើដំណើរទៅកាន់ព្រះនិព្វានគឺទៅកាន់ទីស្អាតណាសុគតោគឺថាដំណើរស្អាតដំណើរល្អមិនមែនដំណើរទាំងស្អប់ទាំងគំនុំគំគួនទាំងការតោះចិត្តមិនមែនយើងបណ្ដោយឲ្យកិលេសក្នុងចិត្តដឹកនាំជីវិតរបស់យើងទេអាហ្នឹងដោះស្រាយបញ្ហាហ្នឹងបញ្ហាដែលថាគ្រោះថ្នាក់កើតមានដល់អ្នកខ្លាចអាហ្នឹងរឿងក្នុងលោកគេបកស្រាយក្នុងនេះយ៉ាងណាអាហ្នឹងរឿងក្នុងលោកតែបើនៅក្នុងនេះព្រះពុទ្ធសាសនាគឺព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីសេចក្តីជាយាមនិយាយពីសេចក្តីអត់ធន់ពុះពៀរនៅឧបសគ្គក្នុងជីវិតនេះមានសេចក្តីលំបាកយ៉ាងណាមកក៏ដោយក៏យើងត្រូវតែពុះពៀរនៅសេចក្តីលំបាកនោះដើម្បីស្ដាប់ធម៌ឲ្យបានដើម្បីធ្វើទានឲ្យកើតដើម្បីរសាសិលឲ្យបានឧបសគ្គនឹងធ្ងន់ធ្ងរណាស់ប៉ះខាតប្រពៃសម្បត្តិជាដើមឬក៏មានវិបត្តិយ៉ាងខ្លាំងដែលធ្វើឲ្យយើងជាអ្នកទន់ខ្សោយមិនអាចរសាសិលកើតរហូតទៅជាបុគ្គលទ្រុះសិលបើយើងទន់ខ្សោយរហូតដល់ទៅថាយើងមិនអាចធ្វើទានបានមិនអាចស្ដាប់ធម៌បានហ្នឹងប៉ុន្តែក្នុងព្រះសាសនានេះព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យយើងក្លាហានក្លាហានទទួលឧបសគ្គក្នុងជីវិតដូចជានឹកឃើញថាចូលឲ្យឧបសគ្គទាំងឡាយមកចុះយើងនឹងបានផ្គួងនៅសេចក្តីជាយាមគូពៀក្នុងឧបសគ្គនោះដូចជាការវឹកហាត់អប់រំទូមានចិត្តរបស់យើងដើម្បីយកឈ្នះឧបសគ្គទាំងឡាយមិនខុសអំពីភ្លើងដែលតែងតែដុតកំទេចនៅព្រៃឈើឲ្យខ្ទេចប៉ុន្តែដល់មកជួបប្រទេសនឹងដែកគឺបែរទៅជាធ្វើឲ្យដែកនឹងឯងទៅជារឹងបានដោយសារភ្លើងនឹងដែកនឹងត្រូវភ្លើងឆេះក៏ហមលុតដោយទឹកទៅជារឹងដោយសារភ្លើងយ៉ាងណាមិញមនុស្សទន់ខ្សោយគឺតែងតែខូចខ្លួនតែងតែបាត់បង់នៅប្រយោជន៍ដោយឧបសគ្គក្នុងជីវិតនេះចោលចោលទៀនចោលសិលចោលភាវនាចោលកុសលទាំងអស់តែមនុស្សមិនតាមលោកសម្ដែងថាក្លិនចាំងសំបីស្វិតក្រៀមកញ្ញងក៏មិនលះបង់នៅក្លិនក្អូប
អំពើសំបីនៅក្នុងស្នៀបក៏មិនលះបង់រស់ផ្អែមបណ្ឌិតសំបីមានសេចក្តីទុកមកដល់ក៏មិនលះបង់ធัวអានឹងចង់បញ្ជាក់ឲ្យឃើញថាមនុស្សដែលវឹកហាត់អប់រំទៅទៅជាមនុស្សដែកមនុស្សដែកក្នុងទីនេះមិនចង់និយាយពីរបឹងរឹងរូបទេចង់និយាយពីសេចក្តីជាយាមចង់និយាយពីសេចក្តីអត់ធន់រឹងប៉ឹងក្នុងចិត្តការងារទទួលស្គាល់គុណធម៌ដែលជាគុណភាពជីវិតដែលជាគុណតម្លៃម្ល៉េះហើយទោះជាមានវិបត្តិមានសេចក្តីទុកលំបាកយ៉ាក់យ៉ាប់យ៉ាងណាក៏ដោយគឺមិនលះបង់ខ្លួនចោលទេហ្នឹងគឺមនុស្សយើងច្រើនណាស់ចេះធ្វើល្អនៅពេលដែលបានសុខទេដល់តែពេលមានទុកកើតឡើងអញធ្វើល្អយូរណាស់ហើយនៅតែលំបាកលំបិនបញ្ហាភិយាចេះស្វាមីអញ្ចឹងនៅតែកូនឈឺឬក៏នៅតែគ្រោះថ្នាក់ក្នុងក្រុមគ្រួសារធ្វើល្អមកច្រើនណាស់ឥឡូវទុកសេចក្តីល្អមកដប់សិនអញធ្វើអាក្រក់ម្ដងត្រូវប្រកែកត្រូវឆ្លោះត្រូវក្តីត្រូវក្តាំត្រូវកាប់ត្រូវចាក់អីក៏បានដែរគឺអស់កម្លាំងចិត្តក្នុងការធ្វើសេចក្តីល្អព្រោះធ្វើសេចក្តីល្អច្រើនមកហើយតើទូលលទ្ធផលក្នុងជីវិតច្រើនតែមិនល្អមិនល្អមិនល្អហ្នឹងអាហ្នឹងគឺសភាពទន់ខ្សោយដល់តែសភាពទន់ខ្សោយអញ្ចឹងវាជួបប្រទះនៅគ្រោះថ្នាក់នេះឃើញទេត្រង់ដែលថាមានដល់អ្នកខ្លាចហ្នឹងគឺខ្លាចឧបសគ្គក្នុងជីវិតហ្នឹងហើយយើងគិតមើលបើយើងធ្វើសេចក្តីល្អច្រើនមកប៉ុណ្ណឹងហើយនៅតែមិនទាន់បានផលល្អអាហ្នឹងដល់យើងចោលចោលអំពើល្អទៅទៀតតើយើងមានហេតុផលអីថាយើងនឹងអាចបានសេចក្តីល្អយើងយល់រស់ហេតុផលនៅអានឹងសេចក្តីល្អរបស់យើងវាមិនតន់មានឱកាសឲ្យផលមិនតន់មានកម្លាំងគ្រប់គ្រាន់វានៅក្នុងអំណាចនៃបាបកម្មមានកម្លាំងឲ្យផលហើយស្រាប់តែយើងយល់មិនដល់ទៅជាដាក់អំពើល្អចោលចាប់យកអំពើអាក្រក់មកបន្ថែមទៅទៀតហើយយើងគិតថាទៅយើងបានល្អតាមផ្លូវណាបើយើងធ្វើល្អច្រើនមកហើយដល់យើងគិតថាច្រើនហើយមិនតន់បានផលល្អផងហើយស្រាប់តែយើងទម្លាក់សេចក្តីល្អចោលមកធ្វើអំពើអាក្រក់ណាហើយយើងគិតថាបានល្អបានតាមផ្លូវណាហេតុណាអានឹងបានថាកាលណាបើយើងមិនអាចតស៊ូជាមួយនឹងឧបសគ្គបានយើងខ្លាចយ៉ាងនេះយ៉ាងខ្លាចយ៉ាងនោះគ្រោះថ្នាក់នឹងមានដល់ជីវិតរបស់យើងជាពិតប្រាកដគ្រោះថ្នាក់នឹងគឺសេចក្តីវិនិច្ឆ័យខ្លួនចាកកុសលធម៌នឹងហើយសំខាន់ណាស់ឬក៏យើងអាចប្រកបខ្លួននៅក្នុងអបាយមុខឬក៏អាចទៅជាបុគ្គលពេលបាននឹងគ្រោះថ្នាក់ដែលជាការចាញ់ខ្លួនឯងអត់មាននរណាជួយចាញ់ជាមួយទេអត់មាននរណារួមចាញ់ជាមួយទេចាញ់ក្នុងរឿងជីវិតនេះជាការចាញ់តែម្នាក់ឯងនឹងដូច្នេះយើងត្រូវតែជួយខ្លួនយើងអ្នកដតីណាគេមិនជួយយើងក៏យើងត្រូវតែតាំងស្មារតីជួយខ្លួនឯងជាមុនគង់តែមានអ្នកដតីគេជួយយើងតាមក្រោយទេនឹងយើងកុំចាំបាច់ចង់បានផលល្អដោយសារអ្នកដតីជួយយើងយើងកុំសង្ឃឹមលើអ្នកដតីតែម្យ៉ាងតែយើងត្រូវជឿលើខ្លួនយើងសង្ឃឹមលើខ្លួនយើងខ្លួនយើងអាចផ្ដល់ប្រគល់នៅគុណពិសេសនៅគុណតម្លៃនៅសេចក្តីល្អឲ្យខ្លួនយើងបានគ្រប់គ្រាន់ទាំងអស់មានតែខ្លួនយើងទេដែលអាចផ្ដល់ប្រគល់សេចក្តីល្អឲ្យខ្លួនយើងតាមសំណូមពររបស់យើងគ្រប់គ្រាន់នឹងគឺយើងត្រូវតែសុំសេចក្តីល្អពីខ្លួនយើងសំបីសត្វឆ្កែសត្វឆ្មាសត្វឆ្កែសត្វឆ្មាហ្នឹងក៏ចង់សុំសេចក្តីល្អពីយើងគ្រប់ពេលវេលានៅពេលយើងបរិភោគអាហារចង់ឲ្យយើងធ្វើសេចក្តីល្អឲ្យដល់គ្នាជាសត្វរឿងអីដែលថាយើងមិនសុំសេចក្តីល្អពីខ្លួនឯងហើយយើងគិតតែពីរឿងចង់ឲ្យអ្នកដតីធ្វើល្អឲ្យយើងរឿងនេះរឿងនោះមិនក៏មិនធ្វើល្អឲ្យខ្លួនឯងហ្នឹងអានេះចង់និយាយអំពីរឿងសេចក្តីល្អដែលយើងអប់រំចម្រើនទុះពីឧបសគ្គទៅយើងនឹងបានរួចពីគ្រោះថ្នាក់ក្នុងវដ្តសង្សារគ្រោះថ្នាក់នៃបុគ្គលអាប់អោនគ្រោះថ្នាក់អំពីបុគ្គល
ពេលគ្រោះថ្នាក់អំពីបុគ្គលដែលជួបប្រទះនៅវិបត្តិក្នុងលោកនេះរហូតដល់បាននៅព្រះនិព្វានដែលរួចផុតអំពីភ័យក្នុងវត្តដាក់ដោយសារយើងមានសេចក្តីក្លាហានក្នុងកិច្ចការងារដែលយើងធ្វើគឺសេចក្តីព្យាយាមនិងសេចក្តីអត់ខ្វាត់នេះខ្លាំងខ្លាណាស់ប៉ុន្តែសូមកុំភ្លេចទាំងធ្វើអីត្រូវមានបញ្ញាផងបើយើងចេះតែអត់ខ្វាត់អត់បញ្ញាមិនខុសអំពីគោក្របីចេះអត់ធន់ចេះត្រាំប៉ុន្តែខ្វះបញ្ញានៅតែគេប្រើរហូតអញ្ចឹងមនុស្សយើងគឺត្រូវឆ្លាតផងធ្វើអីគឺត្រូវចេះពិចារណារស់ហេតុផលសន្សំពូឆ្លាតហ្នឹងឥឡូវសូមឱកាសលោកគ្រូបងបន្តិចចុះដើម្បីបន្តទៅនៅក្នុងរឿងកឋិនជាមួយលោកអ៊ំសូមឲ្យលោកគ្រូបងបញ្ជាក់អំពីរឿងធ្វើទៀនឲ្យបានភោគកៈនេះសូមអញ្ជើញចឹងបាទខ្ញុំសូមអនុមោទនានឹងត្រេកអរក្នុងការឆ្លើយចំពោះទៀនដែលបាននៅពុគ្គជាអានិសាននេះគឺចំពោះក្នុងពុទ្ធសាសនាទីសេងអំពីគំនិតរបស់យើងដែលយើងរាល់ថ្ងៃយើងរកស៊ីឬក៏ជួញដូរយ៉ាងណាយ៉ាងណាតើតែបានប្រាក់តើបានទ្រព្យសម្បត្តិបានយើងថាបានហ្នឹងគឺណាទេណាដល់តែយើងឲ្យទៀនវាមិនថែមបានទេវាទៅថែមដល់អស់មិនថែមទៀតបាទហើយព្រះអង្គទ្រង់ត្រាស់សម្ដែងប្រកាសដោយមើងមាត់ថារមែងបាននៅពុគ្គលខ្ញុំលើកឧទាហរណ៍សិនដើម្បីឲ្យយល់ឧទាហរណ៍មកថាដូចជាយើងយកប្រាក់$10,000ផ្ញើនៅធនាគារដូច្នេះអា10,000ហ្នឹងវាមិននៅយើងទេគឺវាទៅនៅក្នុងធនាគារក៏ប៉ុន្តែធនាគារហ្នឹងទោះជាគេរក្សាទុកនៅកន្លែងគេក៏ដោយក៏ប៉ុន្តែប្រាក់ហ្នឹងគឺជារបស់យើងពិតប្រាកដយើងចង់ទៅបើស្មើណាក៏គេឲ្យស្មើណាហើយចំពោះទៀនដែលព្រះអង្គលោកទ្រង់សម្ដែងថារមែងបាននៅភពកៈនេះមិននិយាយទៅរហូតដល់លោកខាងមុខទេនិយាយនៅបច្ចុប្បន្នហ្នឹងខណៈដែលយើងបានឲ្យហ្នឹងគឺបានសេចក្ដីថាយើងមានទ្រព្យសម្បត្តិប្រាក់ដែលយើងលះបង់នឹងឯងវាមិនមែនជាទ្រព្យសម្បត្តិទេវាទៅជាបងវាទៅជានាមធម៌មួយដែលបើយកមកផ្ញើនៅក្នុងឃ្លាំងគឺក្នុងហបតិរបស់យើងតែម្ដងវាគឺសម្បត្តិភោគៈហ្នឹងវាជានាមធម៌វាមកតម្កល់សុខនៅក្នុងសន្តានចិត្តរបស់យើងនឹងតែម្ដងពេលណាវាឲ្យផលគឺវាត្រូវឲ្យតែម្ដងគ្រូបាទអញ្ចឹងខ្ញុំចង់សួរលោកគ្រូផងចេះថាហើយយើងឲ្យទៀនមានបំណងចង់ដើម្បីបានទ្រព្យសម្បត្តិនឹងត្រឡប់មកវិញរបៀបដូចយកប្រាក់ដាក់ធនាគារអញ្ចឹងបានទាំងដើមទាំងការអញ្ចឹងមួយទៀតយើងធ្វើទៀនដើម្បីជាគ្រឿងប្រដាប់ចិត្តដែលថាមានផលច្រើនមានអានិសង្សច្រើនណាអត់មានប្រាថ្នាដើម្បីឲ្យបានទ្រព្យសម្បត្តិទេគឺតាំងចិត្តដើម្បីកម្ចាត់បំកិលេសក្នុងសន្តានឲ្យបានអស់អាសវៈកិលេសបានព្រះនិព្វានអញ្ចឹងការធ្វើទៀនដែលខ្ញុំនិយាយលើកទី2នេះចង់ឲ្យបានតែនិព្វានឲ្យអស់កិលេសនេះគឺទៀននឹងគឺអាចជាបារមីចាំឲ្យបានដល់និព្វានតែម្ដងឬក៏អាចឲ្យផលជាភោគៈបានដែរឬបើយើងអត់ប្រាថ្នាផងតែចំពោះទៀនដែលលោកគ្រូមានប្រសាសន៍លើកទី2នេះគឺមានកម្លាំងដើម្បីឈពទៅកាន់ទៅនិព្វានផងហើយបើសិនជាត្រាច់អង្គត់នៅក្នុងភពនេះគឺភោគៈនៅតែបានអញ្ចឹងលោកគ្រូនៅតែ
នៅតែបានផ្ដល់មកអង្គទីអំណោយរបស់ទៀនដែលយើងបានធ្វើអញ្ចឹងឯងបាទហើយបើនៅតែបានភោគបានផលក្នុងភពអញ្ចឹងតើមានសល់អីសម្រាប់ទៅនិព្វានបាននៅក្នុងភពនេះអត់នឹងនៅពេលដែលមិនតាន់បានដល់ទៅនិព្វានដែលនៅកំពុងតែត្រាក់រង្គត់អញ្ចឹងដូចជាអនាថបនិកៈដែលសេដ្ឋីឬក៏ដូចលោកយេវិសាខាលោកអ្នកដែលអ្នកឲ្យទៀនច្រើនហ្នឹងគឺថាលោកមិនតាន់នឹងបរិនិព្វានទេគឺថានៅក្នុងភពណាគឺលោកត្រូវតែសម្បូរឲ្យសម្បត្តិទាំងតែម្ដងបាទហើយក៏សម្បត្តិនឹងទៀតក៏លោកប្រកបដោយបញ្ញាក៏ញ៉ាំងឲ្យទៀននឹងឯងកាន់តែជាទៀនបារមីដើម្បីទៅកាន់ត្រៃគឺព្រះនិព្វាននឹងដូចអញ្ចឹងទៅទៀតដូច្នោះជាសន្ទុះទៅកាន់ព្រះនិព្វានផងជាការសោយនៅក្នុងភពដែលមិនតាន់ដល់ព្រះនិព្វាននឹងទៀតដូច្នោះនៅតែបាននៅភពគតិជាអានិសង្ជាប្រកបអញ្ចឹងបាទអញ្ចឹងបានសេចក្តីថាកុសលថ្នាក់ទៀតនឹងវាចែកទៅជាពីរផ្នែកមួយផ្នែកជាឧបនិស្ស័យក្នុងការកម្ចាត់បងកិលេសក្នុងសន្តានហើយមួយផ្នែកទៀតចិត្តទៅឲ្យផលឯក្នុងភពដូច្នេះចំពោះទៀនជាកម្មបច្ច័យឲ្យមានផលវិបាកក្នុងភពជាធម្មតាប៉ុន្តែឧបនិស្ស័យក្នុងការលះកិលេសមិនចេះអស់ទេអញ្ចឹងគឺផលនៅតែបានដូចជាព្រះបរមពុរិស័ទអីជាស្ដេចចក្រជាព្រះអិនជាទេវតាតែទានបារមីរបស់ព្រះអង្គឈ្មោះមុខទៅព្រះនិព្វានគឺនៅតែពេញលែងបរិបូររបៀបអញ្ចឹងឯទេណាបាទអញ្ចឹងសួរវិន័យរបស់អំម្ដងណាស្ដេចក្នុងរឿងកឋិនរបស់អំណាប្រគុនម្ចាស់ហ្នឹងសាក់សួរណាអូអត់ទោសឧបាសកប្រកុជវត្តសរីមង្គលសំសួរសំណួរពីរបញ្ហា1កឋិនដង្ហែដាក់វត្តមាន3ត្រៃល្អណាស់1ត្រៃជាអង្គកឋិន2ត្រៃទៀតចាត់ជារបស់ព្រះថេរៈដែលសូត្រកឋិនហ្នឹងទុកសម្រាប់លោកគ្រូសូត្រអញ្ចឹងទស្សនៈរបស់អ្នកខ្លះថាព្រះថេរៈសូត្រកឋិនបានត្រៃទុកមកលោកប្រាថ្នាដើម្បីធ្វើកឋិនបន្តទៀតកឋិនហ្នឹងមិនឡើងទេអញ្ចឹងតើទស្សនៈស្របតាមព្រះវិន័យដែរឬទេសូមគោរពជើញលោកអ៊ំទាំងណាខ្ញុំប្រកាសណាខ្ញុំបានសូមថ្វាយបង្គំប្រជុំ៣នៃព្រះរតនត្រ័យនិងសូមថ្វាយបង្គំព្រះអង្គដែលគង់ក្នុងទីនេះនិងសូមគោរពអស់លោកដែលជាអធិបតីនៃបុណ្យក្នុងទីនេះនិងមានលោកគ្រូជាប្រធានពេលនេះជាពេលបញ្ហាដែលខ្ញុំកណ្ដាលត្រូវដោះស្រាយផ្នែកខាងវិន័យប៉ុន្តែពាក្យដែលសួរនេះមិនមែនជាច្បាប់សាសនាទៀតជាប្រពៃណីរបស់មនុស្សបណ្ដោយហ្មងឬច្បាប់សាសនាអន់និយាយអញ្ចឹងទេអន់និយាយសម្បត្តិត្រៃសម្រាប់អ្នកកាលហើយពីត្រៃសម្រាប់ពុទ្ធសាសនាច្បាប់ច្បាប់សាសនាអត់មាននិយាយថានេះជាពាក្យរបស់មនុស្សប្រជាជនសម័យខាងក្រោយទេឯពាក្យច្បាប់មានតែបុគ្គលណាស្ត្រីក៏ដោយបរិយក៏ដោយមនុស្សក៏ដោយទេវតាក៏ដោយសហធម្មកៈអ្នកបួសក៏ដោយយកសម្ពុតទៅប្រគេនដល់សង្ឃមិនប្រគេនដល់ដៃណាគាត់សង្ឃតៈឯងយថេនិច្ចប្រាំងសង្ឃតៈទេមៈខ្ញុំកណ្ដាសូមប្រគេនសម្ពុតកឋិនដល់សង្ឃសំបីប្រសង់ខ្លួនឯងចង់ហែទៅវត្តគេក៏ថាយ៉ាងដែរមិនយកស្ដាស់លោកម្ចាស់ក្រាកឋិនទៅអត់ឡើងដូចតែគ្នាលោកម្ចាស់ហ្នឹងក៏ជាទាយកដែរម្ល៉េះអ្នកដែលយកទៅប្រគេននោះក្រំតែប្រគេនដល់វិចាខ្ញុំកណ្ដាសូមប្រគេនសម្ពុតកឋិនដល់សង្ឃកុំឲ្យដល់ដល់ដៃបើប្រគិនដល់ដល់ដៃមិនកើតដែរឥឡូវខ្ញុំនិយាយដាច់ថាមិនថាដល់ល្អលោកណាដែលយើងត្រឡប់មកលោកគ្រូតើលោកគ្រូសោតអស់លោកគ្រូក្រាលក្រងមួយត្រៃ
គូសោតឆ្វេងស្ដាំមួយត្រៃបីត្រៃឲ្យរហូតដល់ស្រីពីយុគខាងចុងនេះណាថាលោកគូសោតនឹងយកទៅហែកថាទៅណាឡើងដៃឬមិនឡើងខ្លះថាឡើងខ្លះថាមិនឡើងខ្ញុំណាខ្ញុំណាចុចវាខាងដើមសិនវាខាងដើមដែលថាលោកគ្រូអ្នកខ្លាលក្រងមួយត្រៃច្បាប់អត់មានទេឥឡូវនិយាយពីច្បាប់បដ້ອຍទៅច្បាប់គឺបុគ្គលណាមួយយកបីត្រៃទៅប្រគេនដល់ព្រះសង្ឃប្រគេនខ្ញុំណាសូមប្រគេនសម្ពុតកថាកថាអាចិអីម៉ាំងកថាអាចិវរាំងសង្ឃសៈទេមៈតែប៉ុណ្្នឹងក៏បានសានិសង្ឃសង្ឃសង្ឃសៈទេមៈថែមទៀតនេះទៀតក៏បានហើយនិយាយប៉ុណ្្នឹងចប់ហើយអត់មានសង្ឃពូសោតពូក្រាលទេដល់ប៉ុណ្្នឹងហើយបានលោកសង្ឃខាងនោះលោកត្រូវពិភាក្សាគ្នាលោកណាមានចំពោះអាចដែរមិនលើថ្ងៃណាក៏ថ្ងៃសកលឆ្នាំណាក៏សកលសកលមកយកមិនចេះចប់តែសកលមួយមួយនោះណាណាក៏មកទៅសកលអញប្រគូអញបើមកអញទាំងមិនថាកថានេះទេថាយកគេប្រគូអញទៅមិនវិញយកទៅបដោយទៅអានោះបើសមបើនិយាយជាច្បាប់សាសនាអត់ងើយប្រគូអញប្រគូសោតអីទេខ្ញុំកណាសូមប្រគេនសពុតដើម្បីកថានតែប៉ុណ្្នឹងហើយលោកអ្នកជ្រាបវិញត្រូវមើលពីកោណាដែលមានចំពោះឡាយដាច់បើលោកណាមានត្រូវប្រគល់ដោយញត្តិទុតិយកម្មវិជ្ជាប៉ុន្តែពេលនេះសូមថែមពីមួយទៀតដែរតាមលោកសង្ឃសោតនោះអើលោកសង្ឃសោតអបឡោកថាអានឹងក៏ជាពាក្យអត់អត់សមហើយដែរនឹងនៅខាងលោកសង្ឃអញ្ញអើលោកសង្ឃអបឡោកថាសូមលោកម្ចាស់កុំនិយាយអបឡោកថាអញ្ចឹងព្រោះកថាគេនិយាយញត្តិទុតិយកម្មវិជ្ជាមិនធ្វើកថាដោយអបឡោកណកម្មទេព្រោះកម្មរបស់សង្ឃចែកទៅជា4អបឡោកណកម្មមួយញត្តិកម្មមួយញត្តិទុតិយកម្មវិជ្ជាមួយញត្តិចរកម្មវិជ្ជាមួយឯកថានេះប្រព្រឹត្តទៅដោយញត្តិទុតិយកម្មវិជ្ជាប៉ុន្តែយើងធ្លាប់និយាយថាអបឡោកសង្ឃអបឡោកថានិយាយនឹងមាត់ថាមិនបើគេធ្វើអត់ធ្វើដូច្នោះទេបើធ្វើគេធ្វើដោយញត្តិទុតិយកម្មយ៉ាងអាកម្មវិជ្ជាដែរធ្វើនោះត្រឹមត្រូវបើចោះនិយាយខុសឥឡូវសូមឲ្យចេះនិយាយទៅកុំឲ្យលោកម្ចាស់អង្គណាលោកជ្រាបពលអបឡោកសពុតកថាឲ្យដល់ពិខុណកាក្រុងតែនិយាយចឹងខុសបដ ாய் តែនិយាយថាសង្ឃពិខុស្ញាក់តេនពិចារណាព្រះវេលាណាសង្ឃគញាពេតាពុពិខុជ្រាបពលត្រូវព្រៀងសង្ឃឲ្យដឹងដោយញត្តិទុតិយកម្មវិជ្ជាបុគ្គលសពុតកថាឲ្យដល់លោកណានោះឥឡូវកំណត់ក្តីមកវាថាបើសិនណាជាយើងថាលោកក្រៅមកថ្លៃអនុគសោតមួយមួយអង្គនឹងចេះធ្វើអ្វីទៅបញ្ជាតាច្បាប់សោះឡើយនឹងចេញតាច្បាប់ចំប្រើចំគឺថាវេដល់សង្ឃហើយ3ត្រៃសង្ឃបុគ្គលសោតដោយញត្តិចរតទុតិយកម្មវិជ្ជាដល់អង្គណាមួយណាក្រាក្រងអង្គនោះទៅយកថាសង្ឃដីយកសង្ឃដីមួយទៅទៅពិនទួអធិដ្ឋានទៅហើយអីម៉ាយៈសង្ឃជាតិយាគេតែនឹងអត្តរាមិខ្ញុំណាក្រៅកថាដោយសង្ឃដីនេះតិចទៅយកចពោយកស្បងខុសទៀតមិនបំណងយើងថាលោកគ្រូក្រៅក្រង5លោកគ្រូតែក្រង3ចពោស្បងសង្ឃដីលោកគ្រូហ៊ានយក3ខុសឥឡូវហ្នឹងហ៊ានក្រៅទាំង3ខុសទៀតក្រៅបានតែមួយយកសង្ឃដីមួយមកអធិដ្ឋានយើងដកទៅយើងដកពីកាប់ពិនយើងទៅពិនទុអាដកពិនទុអើពិនទុរបស់ចពោថ្មីនេះទៅហើយដកចពោចាស់របស់យើងទៅដកអធិដ្ឋានទៅអធិដ្ឋានចពោថ្មីទៅហើយក្រៅទៅក្រាអ៊ីម៉ាយៈសង្ឃេរិយាកថាណងអត្តរាមិអត់តែមួយដែលហ៊ានថាបីអត់ឡើងឡើយតិថាអ៊ីមេណាអន្តរវាសកេណកថាណងអត្តរាមិអ៊ីមេណាឧត្តរសង្ឃេណកថាណងអត្តរាមិក្រៅកថាដោយសពោដោយស្បងផងអត់ឡើងបដ ாய் ឥឡូវយើងយកអត់ដែរធ្វើអញ្ចឹងនេះអត់មានធ្វើលបឡាយទេក្នុងសាសនាខ្មែរយើងទៅមុនដែរទេតែខ្ញុំថាសូមអរលោកក៏រៀបចំកុំឲ្យថាលោកគ្រូសោតប៉ុណ្ណេះលោកគ្រូអ្នកក្រៅប៉ុណ្ណេះថាប៉ុណ្ណឹងមិនយកទៅវេកថាណេះទេប៉ុន្តែវេនិយាយវេបើឡើងហើយតែវាឡើងហើយឥឡូវយកសំក្រៃមួយណាឯរបស់ទាំងអស់នោះសល់ហ្មងគ្មានសង្ឃគ្រូសោតអត់មានលោកគ្រូសង្ឃផងមិនយកទៀតណាយកសំក្រៃហើយនៅជប៉ុននៅស្បង់ហើយគ្រូសោតនោះគ្រាន់តែសោតប៉ុណ្ណឹងឯងអត់មានជាមទៀតសិតនៅលើចក្រភិជាការសង់បានសន្មតពិខុណាមួយចំណាក់ចៃចៃវរៈជប៉ុននេះគឺថាចៃវរៈភិជាការសន្មតពិខុចំណាក់ចៃជីវរក្នុងសាសនានេះមានសន្មត
ផុតទៅទេតកៈសន្មត់ពិខោចេណចៃផត់បើនរណាមកមុនឆានិណៃនៃលោកមេផុតទៅទេហ្នឹងហើយលោកដឹងថាណាមុន10អង្គឬលោកមាន50អង្គចាត់10អង្គទៅនៅសល់ជីប្រមាណឲ្យបដាបដាទាំងអស់បានធ្វើទៀតនេះខាងផុតទៅទេហើយចេវរៈពាជកាជីវកាត់ឡើងដល់សំមិននៅលើអញទាំងអស់បើលោកអាចារ្យគូទៀងគូសតអញបើឲ្យមកចប់នរណាមកក៏ឲ្យចរអ្នកធំលុះហើយក្តាប់ពីវត្តនេះពេញទូលោកណាអត់អត់ទៅទៅឥឡូវនិយាយច្បាស់ហ្នឹងហើយយើងតាមមត្រៃអ្នកក្រៅមត្រៃអ្នកគ្រូសូក៏ស្វែងតាមថាមុនមែនតែសង់ឲ្យត្រូវប្រវត្តិតាមនេះសង់ត្រូវប្រវត្តិតាមថាប្រទេសនៃចៃវានសង្កសតិមិឲ្យពុទ្ធណាយកបាក្រានដោយជប៉ុនក៏ជប៉ុនទៅសង្កដីសង្កដីទៅឧបមាថាក្រានដោយសង្កដីចុះយកក្រានឯម៉ាយសង្ឃេរិយាកថានឹងអត្រាមិក្រានក្រមសៃឲ្យអនុមោទនាចែកគ្នាទៅចែកអនុមោទនាចែកអនិសង្សទៅអាចតែអនិសង្សកថានេះទេណាមិនចែកជប៉ុនទេជប៉ុនដែលសល់ពីរទៀតគឺជប៉ុនមួយសងមួយដែលថាចំពោះគូសោកដូចចំពោះគូការក្រងអត់ត្រូវយកទេតាហ៊ានយកប្រយ័ត្នប្រយ័ត្នគ្រោះថ្នាក់ទៀតគ្រោះថ្នាក់អីចុះគណៈការកាសងនោះអីគេឲ្យសងក្តីមួយសម្រាប់ការក្រងមិនយកទៀតគណៈគណៈការក្រងថ្ងៃណាកាត់ទោសឥឡូវហ្នឹងអាហ្នឹងមានរឿងក្រៅទៀតហ្នឹងសងជួលគូលោកណាណាសាធុទានសរុបសេចក្តីមកគឺកឋិនទាននេះគឺយើងត្រូវវេដល់សងណាតើតើវេដល់សង្ឃបានបានអ៊ីម៉ាំងធំទេកថេនជ័យវរੰសង្ឃសតេមៈហើយបើជិតយើងចង់វេបរិខាចំពោះសង្ឃទៀតក៏រឹងរិតតែល្អទានរបស់យើងជាសង្កតាតេធីណាទានណាអ៊ីម៉ាំងធំទេកថេនជ័យវរੰសានិសង្ឃសង្ឃនឹងគឺព្រមដោយអានិសង្ឃគឺបរិខាទាំងអស់នឹងឯងគឺជាសង្ឃសតេមៈវិញចំពោះសង្ឃហ្នឹងដូចលោកអង្គមានប្រសាសន៍បាញ់មិញហើយកថាណជ័យវរគឺណាមួយដែលលោកក្រាលតែប៉ុណ្ណឹងទេនៅក្រៅពីនឹងទៀតជាអានិសង្សៈលៀបទាំងអស់ត្រូវជ័យវរៈភិយកៈហ្នឹងលោកអ្នកចែកអត់មែនជារបស់លោកណាចង់យកស្រេចតែប្រតិយលោកនោះទេនឹងសេចក្តីហ្នឹងហើយយើងធ្វើទៀនយើងធ្វើចំពោះសង្ឃអញ្ចឹងប៉ុន្តែឃើញមាននៅក្នុងសិភើដែលឆ្លប់វេមកច្រើនមាន2បែបមួយគឺវេទាំងកថិននៃចៃវរដែលចៃវរសម្រាប់ក្រៅកថិនហ្នឹងហើយនឹងបរិខាបរិខាគឺវេទាំងអស់ក្រៅតែពីកថិននៃចៃវរមួយច្បងមួយចពោមួយឬសង្ឃេដីមួយហ្នឹងសម្រាប់ក្រៅណាក្រៅពីនឹងបរិខាទាំងអស់ទៀតអញ្ចឹងប៉ុន្តែមានការវេម្យ៉ាងទៀតនោះគឺមិនបានវេចំពោះសង្ឃទាំងអស់ទេគឺថាវេកថិននៃចៃវរហ្នឹងចំពោះសង្ឃហើយរួចទៅវេមកលើទៀតថាលោកម្ចាស់អង្គណាដែលបានក្រាលនៅកឋិនគឺថាបរិខាទាំងអស់សូមវេចំពោះលោកម្ចាស់អង្គនោះអាការវេហ្នឹងគឺជារឿងមួយដែលឡាយផ្សេងលោកអ៊ំអធិប្បាយកន្លែងហ្នឹងបន្តិចទៅអញ្ចឹងអានេះខ្ញុំនិយាយខាងដើមអស់លោកជ្រាបហើយណាអានេះសកាត់ទី1ដល់សកាត់ទី2ផ្សេងដោយពាក្យខ្ញុំនិយាយពីដើមសកាត់ទី1ខ្ញុំនិយាយថាអិមង្គតិតេជវរੰសង្កសតិមៈឬកតិតេជវរੰសានិតាសង្ឃសង្កសតិមៈអត់មានវេខាងក្រោយឥឡូវលោកចាប់ជាមួយចឹងចាប់វេមកវេពីរដងវេខាងដើមជាសម្បុតកថាមួយចំពោះសង្កដីឬចពោឬក៏ស្មោះណាមួយហើយវេយេណាំថាកាំងហេតាំងបើលោកម្ចាស់អង្គឥឡូវជាគ្រូសួរមិញនេះយើងវេពីរដងវេទី1ចំពោះសង្កចពោក្តីសង្កដីក្តីជាកថាជាវរចំពោះចពោស្បងសង្កដីនឹងវេទី1ឥឡូវនេះវេទី2ទី2ថាជាវរលោកម្ចាស់អង្គណាក្រាលកថារបស់ខ្ញុំណាបរិការទាំងអស់ប្រគេនលោកអង្គនោះអត់មកសងអត់ទៅបានតែលោកនោះក្រាលបោះសងគឺចំពោះមួយប៉ុណ្ណឹងខប់ក្នុងយកទាំងអស់អាចឲ្យលោកណាក៏បាននេះទឹកពេញបន្ទុកតែតែយាយណាមហាខាងខាងក្រោយនេះបើឥឡូវខ្មែរយើងមិនសឹកសោតក៏ក្រៃលោណាណាសោតក្រៃលោណាណាគេវេ2ម៉ែត្រដូចនេះបើវេ2បែបដូចនេះតិចតែវេរួយហើយទៅ
គេចង់យកពីលោកនឹងយកទៅចែកខ្លួនឯងយកទៅដាក់អាចារ្យចាអីមិនគ្រាន់បាយមើលអាត្មាវាដល់សង់វាដល់អាត្មាទៀតលោកណាក្រាក្រងអាត្មាក្រាទាំងអស់ឲ្យមិនចង់ពីវាអត់ទាំងអស់លោកសង្ឃមកវត្តអត់ទាំងអស់ដោយតាមវានិយាយណាមហាកាំងខាងក្រោយនេះអានឹងខ្ញុំសូមលើកជូនមែនទេបងប្អូនណានឹងចង់ជឹងតើអ្នកវេនឹងអត់អត់បានចេះចេះខ្មែរផងចេះតែបាលីណាយេណាមមហាកម្មហ្នឹងគឺក្នុងការវេហ្នឹងបរិខាទាំងអស់សម្រាប់លោកម្ចាស់អំណាដែលក្រៅកឋិនអញ្ចឹងគឺថាលោកក្រៅកឋិនរួចហើយ2 3អត្រាតួហ្នឹងគឺបានទៅលោកអ្នកក្រៅទាំងអស់ហ្នឹងឯងតែអាហ្នឹងសូមឲ្យជ្រាបអញ្ចឹងហើយក្រៅកឋិនរួចហើយលោកសឹកលោកយកទៅផ្ទះបានទាំងអស់ទៀតព្រោះយើងវេឲ្យលោកតើអាហ្នឹងជាកម្មសិទ្ធិអាហ្នឹងអញ្ចឹងតែដូច្នេះប្រសិនបើយើងវេទាំងកឋិននៃចៃវរដែលសម្រាប់ក្រៅហើយទាំងបរិខានឹងចំពោះសំអានឹងគឺលោកអ្នកក្រៅបានតែចៃវរមួយដែលក្រៅប៉ុណ្ណឹងឯងក្រៅពីនឹងទៀតគឺនៅលើសំចៃទៀតនឹងណាដែលណាជើងចឹងឥឡូវបន្ថែមទៀតមួយដែលថាបើសិនណាជាលោកក្រៅក្រងហើយយកទៅហើយកតិនតីឥឡូវខ្ញុំចែកជឿនឹងឲ្យស្រួលដល់លោកក្រៅក្រងហើយគ្រូសុកដែរអត់មានសិទ្ធញាក់ម្ចាស់កតិនទៅប្រគេនទេណាអានឹងសុំយកឲ្យទៅដល់បីធ្វើឲ្យត្រឹមត្រូវដល់អមាយគ្រូសោតនេះឲ្យវាចំពោះសង្ឃហើយបើថាចង់ប្រគេនគ្រូសោតណាស់អ្នកសោតឲ្យមកត្រៃព្រះអង្គកុំវាសោះអានេះខ្ញុំជួយថែមណាស់ដើម្បីឲ្យស្រួលក្នុងសាសនាបើយើងវាហើយហើយតាំងវាហើយបើមកថាអេអត់វាទេអានេះមកត្រៃពីត្រៃខ្ញុំអត់វាទេកថាប្រកាសមុនយ៉ាងមកដល់ប្រកាសមុនថាពីត្រៃនេះខ្ញុំមិនវាទេខ្ញុំទុកប្រគេនលោកព្រះអង្គដែលគ្រូសោតស្រីស្រាំអានឹងបានតាហ៊ានថាដល់សង្ឃសាធិមៈកុំទាញយកមកតែទាញមកប្រយ័ត្នលោកអុកវិញណាយាយអាចារ្យអីគាត់បើវាដល់សង្ឃហើយទុកលើអាត្មាណចៃអានឹងយើងគោះថ្នាក់ទៀតហើយនៅអានេះខ្ញុំនិយាយម្ដងទៀតនិយាយស្រមួលបើតាណាជាលោកក្រៅក្រងរួចហើយគ្រូសោតផងលោកនៅទីកន្លែងនោះចៃប្រាក់ពាជ្ជកៈលោកណចៃទៅចៃជាលំដាប់ភាសាលោកណាដែលចាស់ជាងគេឲ្យមកប៉ុន្តែបើណាព្រះអង្គនៃលោកក្រៅនោះលោកក្រៅដោយសំដីមកបញ្ពោលលោកព្រះអង្គដែរក៏គួរចៃថែមទៀតក៏បានមិនឲ្យយកក្រាចំពោះហើយយកសំអកាសតំដីហើយយកចំពោះទៀតយកស្បងទៀតដល់ចិត្តខ្លួនឯងអត់មានត្រូវចៃប្រាក់ពាជ្ជកៈលោកណាចៃចៃតាមឯដើមមករហូតចប់មកអត់ចាំមកដល់ឲ្យចាំធ្វើកឋិនដល់ចៃទៀនពីសង់មកទៅជាបកុលស្ដាច់ហើយហើយលោកណាដែលចាំហែកឋិនទៅវត្តណាដោយលោកមេកោចៅអធិការលោកស្រីប្រកាសមើលលោកទាំងអស់គ្នាយើងចង់ហែកឋិនទៅវត្តនោះមួយតែលោកណាចូលបានចូលចំពោះស្បងសង់ក្តីទាំងអស់ដែលចៃគ្នាមិញហ្នឹងក៏បានដែរកុំតែវាដល់សង់ហើយមិនទាន់បានចៃគ្នាយកមកដល់ខោដោយលោកគ្រូចៅអធិការណាមួយចំពោះស្បង4 10ត្រៃ20ត្រៃដល់វារួចហើយមិនចែកគេឯងវាឲ្យស្ពាយខ្លួនឯងអត់វាយាយណាំហាងកាំងអត់មានចាប់ទៀតចំណុចណាបានកុំឲ្យជាប់កុំឲ្យជាប់ឲ្យរត់លើខ្ញុំវិញវាចំពោះសង្ឃម្យ៉ាងអត់មានយាយណាំហាកាំងទេដល់វារួចហើយលោកគ្រូចៅអធិការ10ត្រៃអញ្ញោទាំងអស់យកទៅវាយកទៅវត្តណាទៀតកាត់ទោសហ៊ានយកទៅឲ្យគេទៅទេកាត់បាត់ទៅគាត់ប្រជាជនលោកម្ចាស់អនការកៈសង្ឃថាលោកម្ចាស់ទៅចែកខ្ញុំណាផងមិនចែកតកោឋានៈដល់អាបត្តិធ្ងន់ក៏មានអានឹងសូមអនុចាប់អារម្មណ៍ថាដែលលោកខែកថាបាននេះមិនគេហែមកវត្តយើងហើយហើយគេទៅគេដល់សំហើយដល់សំហើយយើងយកទៅហែទៅវត្តទេអត់បានដាច់ខាតព្រោះអំណោយនោះទៅបានពិខុសសាមណេរក្នុងវត្តយើងសិនចែកឲ្យសិននឹងឲ្យដាច់គ្នាទៅជារបស់បុគ្គលសិនតែបុគ្គលសិនសូមយើងសុំគ្នាយើងលោកណាមានចិត្តជាថ្លាចង់ហែកថាទៅវត្តណាឲ្យជាពោត្រៃទាំងអស់ដែលបានអំពីសង់មកលើផ្ដាល់ខ្លួនហើយយកទាំងអស់ទៅក៏បានឲ្យតែចែកពីសង់មកបុគ្គលសិនដើម្បីទៅរកវត្តដីទៀតនឹងបានសរុបត្រៃមករបស់ណាដែលមិនទាន់ចែកទៅជាបកគលទេរបស់លោកខាន់ជាចពោះស្បងនេះយកតែខែទៅវត្តទេអត់បានលោកណាហ៊ានយកតែឯងកាត់មានទោស
អត់បានទេណាព្រោះរបស់នោះជារបស់សង្ឃនៅក្នុងចំណែកអ្នកដែលនៅក្នុងវត្តនោះគឺភិក្ខុសាមណេរត្រូវបានទាំងអស់ខ្ញុំជូនលោកក៏ដែរសាធុនៅសំណួរមួយទៀតរបស់បានសក់ប្រាក់កុចភិក្ខុទទួលត្រៃបានទីបច្ច័យ4អានេះលោកចាំនិយាយថាយកប្រាក់ទៅទិញត្រៃទៅជាពោបានសរសេរនៅដល់បច្ច័យ4អញ្ចឹងទុកត្រូវលិសកិយៈចៃវរចៃវរមិនមិនជាផែនតែភិក្ខុទទួលត្រៃបានទីបច្ច័យ4ទុកត្រូវនិសកិយៈទុកពោះថ្ងៃពោះថ្ងៃជាអត្រេកចៃវរមិនងសក្តិនឹងអញ្ចឹងណាឥឡូវយកសក្តិយ៉ាងនេះវិញគឺភិក្ខុទទួលបានត្រៃណាក្នុងការដែលញាតញោមបានធ្វើនៅបច្ច័យ4ក្នុងនឹងគឺមានត្រៃនៅក្នុងនឹងជាចៃវរៈទានមិនមែនយល់លើប្រសិទ្ធទេថាទីបន្ទប់ចៃ4តែទុយយូរបាទហ្នឹងគឺក្នុងន័យសក្តិយ៉ាងនេះអានឹងតើតែបច្ចៈថែមគឺថាញាតញោមបានធ្វើបច្ច័យ4មកបានត្រៃនឹងទៅត្រៃនឹងជាអត្រេកលៀបលោកអត់បានអធិដ្ឋានក៏ទៅជានិសកិយៈហើយយកទៅធ្វើកឋិនគេថាអត់ឡើងទេតែរឿងហ្នឹងយ៉ាងម៉េចដែរនឹងសូមឲ្យលោកអ៊ំបញ្ជាក់នៅក្នុងរឿងនិសកិយៈរបស់ចៃវរដែលជានិសកិយៈបាចិត្តិយៈហើយនឹងនិសកិយៈនៃសម្ពុតកឋិនតែសូមអញ្ជើញអានិសូមចាប់អារម្មណ៍ពាក្យខ្ញុំតែពាក្យតានិសកិយៈពាក្យនិសកិយៈត្រូវលះបង់លះបង់នឹងចែកជាពីរប្រភេទក្នុងសេចក្តីនេះណាអាមួយលោកទទួលវេអបតៈឧបាសកានឹងវេដល់សង្ឃថ្ងៃនេះលោកមិនបានប្រគល់ឲ្យក្នុងថ្ងៃនេះទេទុកដល់ស្អែកបានប្រគល់ឲ្យជាប៉ុននោះតែត្រូវលះបង់ដែរជាថានិសកិយៈគឺលះបង់ចោលមិនឲ្យធ្វើកឋិននឹងទុកឲ្យកឡោកលត្រៃហើយនៃមួយទៀតនិសកិយៈដែរគឺលោកទទួលពីថ្ងៃមុនទេណាឧបាសកឧបាសិកាប្រគិនស្បង់ជាពោសង្ឃដីមួយត្រៃប្រគិនដល់លោកប្រគិនដល់ត្រឹមត្រូវជាពោលោកទេហើយលោកអង្គនោះត្រូវមានសិទ្ធទុកដាក់បានតែ10ថ្ងៃមិនបានអតិថានមិនបានកັບកាត់អបັດនិសកិយៈបាចរិយាហើយសួរហ្នឹងចង់ពាក្យហ្នឹងសពន្ធនឹងដែរនិសកិយៈដូចនេះហើយតើហែកថាឡើងរំឡើងអានឹងផ្នែកមួយណាហើយនៅនិសកិយៈមកកាត់ទៀតខ្ញុំនិយាយ3តិននិសកិយៈមួយទៀតលោកយកលុយទៅទិញមកយកមកហែកថាណានិសកិយៈដែរនិសកិយៈ3ប្រភេទនេះនិសកិយៈតាំងទី2ដែលថាទទួលហើយក្នុងថ្ងៃនេះទុកឲ្យកន្លងត្រីទើបយកទៅហែកថានិសកិយៈនេះបើវិខោណាប្រើប្រាស់ខ្លួនឯងត្រូវអបត្តកតបើវិខោតេយប្រើប្រាស់របស់នេះសក្តិយៈដែរបើកាន់អបត្តកតដែរឯធ្វើកថាឡើងទៅជាកថាដែរដោយតារបស់នោះនេះសក្តិយៈត្រូវខ្លួនឯងម្យ៉ាងតែបងជារឿងឯកជននេះខ្លួនណាអាមួយទៀតរឿងនេះសក្តិយៈនេះសក្តិយៈដែរវិខោទិញដោនោះក៏មិនមែនចូលក្នុងនេះសក្តិយៈកថាដែរនេះសក្តិយៈកថាបានតែដូចតែតែធ្វើកថាមិនឡើងមិនមែនយកនេះសក្តិយៈដែលទិញដោយលុយមិនមែនយកនេះសក្តិយៈដែលវិខោទទួលកន្លងទៅត្រីទេយកចង់គេវេនៅថ្ងៃនេះទុកថ្ងៃស្អែកបានវេប្រគេននឹងនិសកិយៈកន្លងរាត្រីដូច្នេះឈ្មោះថាក្រានមិនឡើងណាអញ្ចឹងគឺនិសកិយៈក្នុងកឋិនគឺដូចជាលោកគ្រូលាក់តង់អញ្ចឹងស្អែកយកទៅវេទៀតណាស្អែកហ៎ណាវេដល់សំក្នុងថ្ងៃស្អែកហ្នឹងថ្ងៃស្អែកថ្ងៃ4រោចហ្នឹងគឺក្នុងថ្ងៃហ្នឹងអត់បានធ្វើកឋិនថាបច្ចេកទេអត់បានបកគលនៅចៃវរនឹងឲ្យលោកអ្នកក្រាលទេដោយញត្តិទុតិយកម្មវិជាបានធ្វើឬក៏ថាអត់បានក្រាលក្នុងថ្ងៃហ្នឹងណាអាហ្នឹងគឺចៃវរហ្នឹងជានិសកិយៈដល់ថ្ងៃស្អែកឡើងអរុនថ្ងៃ500គឺអត់អាចក្រាលកឋិនបានទេគឺថាវេចំពោះសង្ឃក្នុងថ្ងៃហ្នឹងគឺថាត្រូវតែធ្វើកឋិនឲ្យហើយក្នុងថ្ងៃហ្នឹង
្រាលអនុមោទនាអីក្នុងថ្ងៃហ្នឹងអានេះគឺជានិស្សគិយៈក្នុងរឿងកថាឯនិស្សគិយៈនៅក្នុងបាចិត្តិយៈហ្នឹងដូចក៏មានប្រសាសន៍ឲ្យច្រើនរឿងណាអាហ្នឹងសំបីយោចៃវរហ្នឹងមកជាកថានៃចៃវរវេផ្សាយដល់សពនៅតែក្រាលឡើងអញ្ចឹងណាលោកអ៊ំណាហ្នឹងអញ្ចឹងសូមលោកអ៊ំប្រាក់គាត់បានជ្រាបក្នុងបញ្ហាហ្នឹងបញ្ហាចុងក្រោយខ្ញុំចង់សួរលោកអ៊ំរឿងកថានឹងដែរអំពីរឿងការដែលយើងត្រូវវេកថានៃចៃវរព្រមដោយបរិខាហ្នឹងចាំបាច់ដាក់ក្នុងហត្ថបទរបស់សំឬក៏យើងជ្រះខ្លាយើងអាចកាន់ត្រៃឬក៏បរិខាអីទូលអីអីផ្សេងផ្សេងនៅឆ្ងាយអំពីលោក10ម៉ែត្រ20ម៉ែត្រអីចឹងទៅហើយយើងអាចវេវេនៅកឋិននៃជីវរព្រមទាំងបរិខានឹងចំពោះសំបានដែរឬទេឬក៏ចាំបាច់ស្ទាល់តែទៅនៅនឹងហត្ថបទក្នុងចំណុំសំណែសូមអញ្ជើញអរក្នុងច្បាប់វាស្រួលដែរអត់មាននិយាយពីហត្ថបទនិយាយក្នុងចំណោមសំពេលដើមដោយណាមួយហែកថាទៅលោកមិនបានដឹងសំចាំមកដើរចូលវត្តឃើញលោកអង្គុយមកជុំក្រុមដើមឈើនោះឬឈរក្រុមដើមឈើនោះយកតែចិត្តកន្លែងនោះហើយខ្ញុំណាសូមប្រគេនសពុតកថាសពុតដល់ប្រសងដើម្បីកថាលោកប្រមាណអង្គនោះ4 5អង្គ4 10អង្គក៏ដោយកន្លែងណាក៏ដោយក៏ថាអញ្ចឹងម្ល៉េះហើយយើងយកសរុបស្ដីមកនេះមិនមែនជាសង្កម្មទេបើយើងថាក្នុងអត្តបានបានក្រៅអត្តបានបានគ្មានច្បាប់ថាទេបាទសង្កម្មមិននឹងបានមាននីតិសង្កម្មលុយញ៉ាត់តេកម្មញ៉ាត់តេទុរិយកម្មអញ្ញាតិទុរិយកម្មញ៉ាត់តេរលកម្មការងាររបស់សង្ឃដៃអត្តបាធ្វើសង្កម្មមិនឡើយទេឯនីតិថាក្នុងទីចំពោះមុខនេះបើច្បាប់សាសនាដែលសិតត្រូវហៅបញ្ចូលជាមួយគ្នាក្នុងរយៈ12ហត្ថបើមិនច្បាប់អត្តាទេណាបណ្ឌិតថានៃការរួបរួមគ្នាការដែលគោរពចាស់ពធាចារគោរពសង្ឃឲ្យក្នុងរយៈ12ហត្ថបើលើសពី12ហត្ថទៅមិនឈ្មោះថាគោរពទេម្ល៉េះហើយយើងលៃថាមិនបាច់ចោះត្បាស់ទេក៏ឡើងដែរព្រោះហេតុអីព្រោះមិនមែនជាសង្កម្មចិត្តក៏ចិត្តទៅមិនចិត្តក៏ហេតុទៅឲ្យតែបានសង់បានឃើញដែរបានលឺដែរមកយកសរុបដីដើម្បីឲ្យឃើញថាជាកថាក្នុងគ្រីស្ទានលោកនោះក៏ដោយចោះត្បាស់ក៏ដោយមិនចោះក៏ដោយព្រោះមិនមែននិយាយអំពីពាក្យថាចោះត្បាស់បើមិនចោះត្បាស់មិនឡើងគ្រាន់តែហាមថាឲ្យដោយវាចាលោកទទួលដោយត្រៃចិត្តកុំទទួលដោយកាយកុំទទួលដោយវាចាអានេះក៏ងប់កលាណៃនោះណោះដៃវាចឹងហើយយកទៅយកប្រគេនលោកម្ចាស់ក៏ដោយអានេះអត់ឡើងទេឬយើងប្រគេនទៅឲ្យលោកទទួលដោយវាចាមិនឲ្យបានក្នុងច្បាប់មិនឲ្យត្រៃអោមិនឲ្យទទួលដោយកាយមិនឲ្យទទួលដោយវាចាបានឡើងជាកថាតាធុទិនចឹងគឺថាក្នុងសេចក្តីនេះការវេកថានៃចៃវរនិងបរិខាគឺមិនចាំបាច់នៅក្នុងហត្ថបទក្នុងការធ្វើទានក្នុងការប្រគេនគឺមិនចាំបាច់តិយធัวហ្នឹងនៅក្នុងហត្ថបទទេណាពីព្រោះរឿងប្រគេនឲ្យនៅក្នុងហត្ថបទហត្ថបទប្រគេននេះវាទាល់តែរបស់កន្លងអង្គការចូលទៅណាអញ្ចឹងលោកអ៊ំណាហ្នឹងប៉ុន្តែក្នុងហ្នឹងក៏អាចមានដែរដោយជាតែស្គរអីជាដើមហ្នឹងក៏ត្រូវតែមានការចាត់ចែងរៀបចំដោយគណៈកម្មការត្រូវប្រគេនឲ្យនៅក្នុងហត្ថបទក្នុងការពេលវេលាដ៏សំគួរអញ្ចឹងអានឹងគឺដោយឡែកប៉ុន្តែបើចំពោះកថានៃចៃវរវៃវៃនៅពេលដែលយើងវេនឹងមិនចាំបាច់នៅក្នុងហត្ថបទប្រគេនដូចជាចង្ហាន់បិណ្ឌបាតទេបាទនឹងចាំគឺញាតិញោមអាចលើកកាន់អីនៅឆ្ងាយពីលោក2 3ម៉ែត្រអី4 5ម៉ែត្រអីបានទាំងអស់នៅពេលហ្នឹងគឺបើយើងមានសេចក្តីបំណងចង់ទូលចង់កម្មចង់បីចង់ត្រួនៅពេលដែលវេកថានៃចៃវរនិងបរិខាគឺបានដើម្បីបំពេញក្តីជ្រះថ្លារបស់យើងក្នុងការធ្វើនឹងព្រះអង្គបញ្ជាក់ឥឡូវសុំសុំបញ្ជាក់ថាអញ្ចឹងណាដែលគេថាវេមិញវេតែមាត់ទៅអត់ប្រគេនដល់ដៃទេណាអត់ប្រគេនដល់ដៃទេប៉ុន្តែយើងណាមាន
តែស្កសំភារៈគ្រឿងឆាន់គ្រឿងឆាន់នឹងគូលើកឡើងមិញណាអានឹងព្រួយហើយទៅយើងប្រគេនណាមិនប្រគេនតិខុតាហ៊ានរបស់ណាគេមិនបានប្រគេនឲ្យដោយវាចាទេហ៊ានឆាន់កាត់បាត់បាចរិយាមួយផ្សេងទៀតមិនប្រគេនឲ្យដៃណាឥឡូវលើកឲ្យណាឯគ្រឿងត្រៃចីវរប្រគេនដោយវាចាបានឬរបស់ណាឆាន់អត់របស់ណាប្រើប្រាស់ខាងក្រៅប្រគេនដោយវាចាបានរបស់ណាដែលលើកចូលក្នុងត្រូវតែដោយហត្ថបាសត្រឹមទៅទៀតដល់យុវនាភិកអតិណង្គបុគ្គតិរង្អាហារង្អាហារយៈអញ្ញត្រឧតកតិណបោណាបាចរិយាមរបស់ណាលើកប្រឡងពងកហត្ថបាសជាប្រធានមានអង្គ5មែននោះដែលប្រគេនប្រកបដោយអង្គ5អង្គ5នោះបានលោកឆាន់បានអរិយសរុបស្រីវិញដើម្បីໄຂស្រួលយើងត្រូវរួចហើយទៅប្រគេនលោកអង្គណាមួយនោះប្រគេនគឺតាំងចិត្តប្រកាន់តែស្គាល់ព្រោះសំភារៈយើងមានក្នុងចីវរនោះបើសិនណាយើងអត់ប្រហែលទៅឲ្យដល់ពិចារបានឲ្យដល់ពិចារបានបើសិនណាអត់គ្រឿងឆាន់ទេបើសិនណាមានគ្រឿងឆាន់តែស្គាល់ទៅតែលើប្រគេននោះយើងចាប់ណាបើយើងដាក់មកកផ្លែយើងមកកញ្ចប់ហើយម្ល៉េះតាំងចិត្តថាអញប្រគេនរបស់គ្រឿងឆាន់ឯងពោអត់មានប្រគេននេះប៉ិនតែយើងរឿយណាកុំឲ្យបាក់រឿយវិបាកច្រើនអានឹងសូមលោកអាចារ្យលោកយាយលោកតាក៏ជ្រាបច្បាស់ថាបើសិនណាជាក្នុងសំពើមួយអត់មានតែស្គាល់ទេសុទ្ធតែរបស់ដែលប្រើប្រាស់ខាងក្រៅទាំងអស់មិនបាច់ឲ្យដោយក្នុងហាត់បាទេអំរៃឲ្យដោយហងកត្បាផងដោយកាយផងឲ្យដោយវិជ្ជាបានរបស់ណាតែលេបចូលក្នុងវត្តលេបចូលក្នុងវត្តហើយរបស់នោះត្រូវតែមានហាត់បាត្រឹមត្រូវតាមការប្រគេននោះតាមមានថាមេជំនះសាសពុទ្ធសាសនាវិជ្ជាធម្មមកតាំងហោទេរបស់លើករួចអាហាត់បាស្័យបញ្ញាយតិក្នុងហាត់បាអភិរោបញ្ញាយតិអានឹងបងអោនទេវវិមនុស្សោវេទេតិឆានកតោវេទេតៃអនុមនុស្សឲ្យឬទេវតាឲ្យហើយទី5កាយយានិយកាយយ៉ាប់ប្រធានវិបដិកេរហតេនោះវាក៏ទទួលដោយកាយក្តីដល់ទៅជាប់កាយក្តីអានេះរបស់លេបចូលក្នុងត្រូវតែប្រគេនម្ដងទៀតបើមិនប្រគេនលោកណាមិនដឹងដែរទេគេមិនបាច់ប្រគេនអាចឆាន់ឆាន់អាបត្តិបាចរិយាបដោយរបស់មិនបានប្រគេនណាសាសុសាធុដល់ពេលវេលាសំគួរទាំងម៉ោង4អញ្ចឹងគេចង់បាទមិនចឹងជិះជិះមានសាសចឹងដែរការធ្វើកឋិននេះទៅខ្ញុំបាទបានលើកឡើងពីខាងដើមគឺមុនយើងតែងតែឃើញមានការសង្កត់ត្រៃក្តីគឺមានតែបច្ច័យទៅដាក់សង្កត់អានេះតាមការទៅធ្លាប់ធ្វើពីដើមមកដល់ពេលនេះលោកប្រសរៈក្តីយើងខ្ញុំអស់គ្នាក្តីមានគំនិតធ្វើរឿងថាជួយជុលផ្លូវដើម្បីបានកុសលដល់បានប្រជាជនប្រើប្រាស់ជីវិតអាស្រ័យការលំបាកនឹងចឹងលោកប្រសរៈក៏មានគំនិតថាដោយសារក៏មានគ្រឿងចាក់មានអីផងហើយយើងខ្ញុំក៏សូមចូលរួមតាមបច្ច័យទូចតាចជាមួយកិត្តផលហ្នឹងតើវាប្រកាសថាសង្កត់ត្រៃហ្នឹងតើវាបានអនុសង្ឃយ៉ាងដូចនេះដែរសូមទូជួយមេត្តាជួយបំភ្លឺបន្តិចកន្លែងនេះរឿងនេះទៀនយើងត្រូវចែកគ្នាចំពោះកឋិនទៀនសំខាន់គឺនៅលើកឋិនចៃវដែលយើងវេស្វាយចំពោះសង្ឃឯនិយាយរឿងប្រាក់វានៅលើយើងម្ចាស់បន់ជាទេយកនឹងបើយើងប្រកាសថាសម្រាប់ធ្វើផ្លូវជាសាធារណៈអានឹងរឿងបងយើងធ្វើផ្លូវអត់មានបញ្ហាអីទេណាប៉ុន្តែចំពោះដែលរឿងថាសង្កត់ត្រៃគឺដោយសេចក្តីថាកឋិននៃចីវរដែលយើងវេដល់សង់ក្នុងវត្តណាគឺរឿងសង្កត់ត្រៃវានៅលើយើងចេញវាចាថាតើយើងទុកដាក់សម្រាប់កសាងវត្តនឹងឬក៏ត្រូវបវារណាគឺនៅក្នុងដែលថាទុកដាក់នឹងកពយៈការកៈហើយសុំនិមន្តទៅកណាពុញ្ញាប្រើប្រាស់នៅបច្ច័យ4នឹងអញ្ចឹងដូច្នេះពាក្យថាសង្កត់ត្រៃដោយចិត្តថាកឋិនរបស់យើងនឹងចូលទៅដល់វត្តណាត្រៃចៃវរនឹងគឺវាមានប្រាក់ទៅជាមួយណាពាក្យថាសង្កត់នឹងក្នុងន័យថាប្រាក់នឹងទៅជាមួយនឹងត្រៃនឹងប៉ុណ្្នឹងឯង
កាលណាបើប្រាក់នឹងទៅជាមួយនឹងត្រៃអានោះវានៅលើវាចាយើងប្រកាសទៀតគឺយើងជាទេយ្យអ្នកធ្វើទានយើងទុកជាបច្ច័យ4ប្រសងឬក៏យើងប្រកាសដាក់កសាងវត្តឬក៏យើងប្រកាសថានេះគឺជាប្រាក់មួយដែលបានមកពីបុណ្យកឋិនទានយើងនឹងកសាងផ្លូវអានោះវានៅលើយើងជាម្ចាស់ទានដែលចាត់ចែងធ្វើប៉ុណ្ណឹងអ្ហ៎ណាបាទសាធុអញ្ចឹងដូច្នេះពធនេះក៏ជាការបញ្ជាក់សេចក្តីត្រឹមប៉ុណ្ណឹងទានដែលយើងបានធ្វើយើងប្រព្រឹត្តទៅតាមកាលនិងប្រព្រឹត្តទៅតាមឱកាសដ៏សំគូនិងទៅតាមអវ័យដែលជាតម្រូវការរបស់ពុទ្ធបរិស័ទជាតម្រូវការរបស់ប្រជាជនមនុស្សសត្វក្នុងសង្គមយើងធ្វើទៅតាមការខ្វះខាតដោយសារយើងមានបញ្ញាចាត់ចែងនៅអវ័យអវ័យឲ្យបានជាប្រយោជន៍នឹងគឺការដែលយើងបានធ្វើដូចជាក្នុងសាធារណៈទានរបស់យើងមានផ្លូវអីជាដើមនឹងអានេះអត់មានបញ្ហាអីទេហើយបំកសលប្រព្រឹត្តទៅតាមអំណាចនៃទានដែលយើងបានធ្វើនឹងអញ្ចឹងក្រំតែថាក្នុងពេលវេលាគ្រានេះរួមជាមួយគ្នានឹងកឋិនទានកឋិនទានគឺសំខាន់គឺនៅលើកឋិនជ័យវរណាមិនមែននៅលើប្រាក់មិនមែននៅលើបរិខាតិចច្រើនអីទេគឺកឋិនជ័យវរសម្រាប់លោកក្រៅកឋិនបានតែប៉ុណ្ណឹងឯងហើយផ្សេងផ្សេងទៀតគឺជាទានដែលយើងប្រព្រឹត្តទៅជាមួយប្រកាសសម្រាប់សេនាសនៈឬក៏សម្រាប់កសាងផ្លូវអីអញ្ចឹងអានឹងជាទានដែលអមទៅជាមួយនឹងកឋិនទានអញ្ចឹងលោកគ្រូជ្រាបទេណាណានឹងប្រាក់បុជាពធទេសនាទៀតមានប្រមាណបងជំនិត39,49,55បានជាង500,000បានជាង560,000ប្រាក់បាន140,345ណា1450នឹងហើយប្រាក់រៀលនោះវាត្រូវជាង500,000ទាំងណានឹងសូមលោកគ្រូបងសូមលោកអ៊ំណាបានធ្វើបន់ជាមួយគ្នាទាំងនឹងញាតិញោមសាច់ប្រុសទាំងអស់អញ្ជើញមកក៏បានចូលរួមបន់កឋិនក្នុងវេលាគ្រានេះគឺថាចូលក្នុងបន់កឋិនហ្នឹងណាហើយស្រេចតែម្ចាស់បានបន់ចាត់ចែងចុះក្នុងពិធីបន់ហ្នឹងធ្វើគោជន់លៀងភៀវក៏បានយកទៅសត្វត្រៃនោះក៏បានកសាងវត្តក៏បានផ្លូវក៏បានប្រាជ្ញាបន់ទាំងអស់ហើយណាអានឹងគឺខ្ញុំទាំង3រូបនេះមានសេចក្តីជ្រះថ្លាតបស្រាយសម្ដែងទធធម្មទានបានសម្រេចបន់តែប៉ុណ្្នឹងសូមឲ្យបាននៅបញ្ញាបារមីហើយជូនដល់លោកគ្រូជាម្ចាស់បន់ផងញាតិញោមស្រីប្រុសទាំងអស់ដែលបានអញ្ជើញមកផងសូមឲ្យបានសម្បត្តិគ្រប់យ៉ាងប៉ុន្តែជាពិសេសឲ្យមូលតែមួយគឺបញ្ញាសម្បត្តិពន្លឺភ្លឺស្វាងអាចឃើញដល់ព្រះនិព្វានបានរំលត់កិលេសគ្រឿងក្តៅក្នុងសន្តានបានរួចផុតចាកទុក្ខធ្វើដំណើរតាមព្រះសម្មាសម្ពុទ្ធដល់ព្រះនិព្វានកុំអីអខានឡើយជាបន្តទាំងបន្តកឋិនទានបានដង្ហែចូលវត្តភ្នំជីជាងទាំងគឺវត្តដែលយើងហៅភ្នំជីជាងនេះមានឈ្មោះដោយឡែកគឺសតដកតបតាណានឹងមានចម្ដើណាឡើងទៅដល់លើកំពូលទាំងនឹងមានចម្ដៅឡើងចម្ដៅកំពូលមានដងទង់នៅខាងលើមានប្រពុតតវិមាព្រះអង្គទ្រង់ព្រះសិទ្ធិឈូត្រង់អង្គលីមៀលមានរូបអង្គលីមៀលតិអំរាមដៃមួយអង្គធំឈូប្រណាមអង្គលីចំពោះព្រះដែលមានវិភាណាហើយមានអាងភ្នំទៀតណា
ហើយនេះគឺគ្រាន់តែជំរាបញាតិញោមដែលបានអញ្ជើញទីភ្នំពេញទីខេត្តបាត់ដំបងដែលបានអញ្ជើញតាមលោកគ្រូមកហ្នឹងនឹងស្លាប់បានអញ្ជើញមកក្នុងសិង្ជាងហ្នឹងអញ្ចឹងស្លាប់ដៃបានជ្រាបហើយព្រះវិហារនេះទៅតែបញ្ចុះខណ្ឌសីមាពីបាន2ឆ្នាំតែប៉ុណ្្នឹងទេទៀតណាហ្នឹងតើពីបញ្ចប់ខណ្ឌសីមាក៏កណាពុនម្ចាស់អរលោកគ្រូដើម្បីមកសម្ដែងប្រធួតឯងតែជាប់រវល់អតាមកពីខណ្ឌសីមាព្រោះណាហើយក្នុងកឋិនទាននេះក៏បានឆ្លៀតឱកាសត្រូវគ្នានឹងកឋិនរបស់លោកគ្រូលាក់តង់ហ្នឹងក៏បានចែកមកបានទៅប៉ុណ្ណឹងសំគូលងាចវេលាម៉ោង4កន្លះត្រូវសម្ដែងពធោទេសនាទាំងព្រោះណានេះគឺពុទ្ធបរិស័ទនៅក្នុងភូមិទីឃុំកំពង់ស្វាយស្រុកសិរីសុខន្ធខេត្តបន្ទាយមានជ័យផ្ទះលេខ359ឈៀងខាងជើងឈៀងខាងកើតសាស្មីដែលនៅខាងឥសានសាស្មីដែរអ្នកបានរួមមតិគ្នាដូចដើមឡើងជាអង្គធនធានមួយប្រកបដោយមហាកុសលតែជាអសង្ខារឹកទៀតតែអត់មាននរណាប្រមូលដឹកនាំទេព្រោះតែជ្រះឆ្នាដោយខ្លួនឯងញ៉ាំមានសម្បយុត្តនឹងឲ្យប្រព្រឹត្តទៅក្នុងបញ្ញាចរិយាវត្ថុក្នុងបញ្ញាចរិយាវត្ថុ10នឹងគឺឲ្យកើតបានទៅជាអង្គធនធាននេះឡើងដើម្បីដង្ហែទៅវេប្រគិនចំពោះប្រសង់ដែលគង់ចាំប្រសាមិនអស់3ខែហើយនៅក្នុងវត្តកតតបតានេះហៅថាវត្តភ្នំជញ្ជាំងដែលស្ថិតនៅក្នុងឃុំទឹកថ្លាស្រុកសិរីសុភ័ណ្ឌខេត្តបន្ទាយមានជ័យនៅក្នុងថ្ងៃនេះគឺ300ខែអាសត់ឆ្នាំមេបញ្ញស័កពុរសករាជ2547ទាំងអ្នកផ្ដើមបំគឺបាសិកាយិនជូនិងបន្តមកទៀតគឺលោកខនមួននិងអ្នកស្រីលីមួយហើយបន្តមកទៀតលោកឆេងបឿយនិងអ្នកស្រីខនលឿយបន្តមកទៀតលោកគឹមវណ្ណនិងអ្នកស្រីខនលាក់បន្តមកទៀតអ្នកស្រីខនសម្បត្តិព្រមទាំងបុតិដាហើយនឹងជាចុងក្រោយគឺលោកខែមព្រីនិងអ្នកស្រីខនសម្បានណានេះគឺជាអ្នកដើមបណ្ឌិតដែលបានបង្ហាញប្រធានទានចូលមកកាន់វត្តភ្នំជីជាងនេះលើដល់ពេលវេលាសំគូក្រៅរួចនៅចឹងក្រៅរួចអស់ហើយនឹងចឹងកិច្ចជាចុងក្រោយសម្ដែងប្រធានទេសនាពីព្រឹករហូតមកដល់ថ្ងៃមិនឃើញទុភៈបកណាគុណម្ចាស់រកតោសំសម្បត្តិទេដល់គុណម្ចាស់មានកិច្ចរវល់អីដែរទាំងទុកមិនចឹងណាព្រឹកមិញស្មារតីជាមួយនឹងពុទ្ធបរិស័ទញាតិញោមតែមានញោមស្រីបានធ្វើដំណើរពីប្រទេសអូស្ត្រាលីមកបានដង្ហែអង្គធិនចូលទៅដាក់នៅលអាងភ្នំតក្រៀមហើយក៏បានវេប្រកែងប្រសងគ្រប់យ៉ាងហើយក៏បាននាំគ្នាធ្វើដំណើរទាំងអស់គ្នានឹងមកចូលរួមក្នុងការសម្ដែងធម៌ស្ដាប់ព្រះធម៌លោកគ្រូអតិបណ្ឌិតព្រមទាំងលោកគ្រូធម្មាចារ្យទាំងពីរនៅភ្នំជាងនេះបាទខ្ញុំកណ្ដាជាតំណាងគុណម្ចាស់ជាតិខ្ញុំជ័យប្រុសទាំងអស់ខ្ញុំកណ្ដាខ្ញុំផងគឺសូមអនុមោទនាបន្ទាបគុណម្ចាស់គុណម្ចាស់ចែកចាយបន្តសាលទៅទេអាត្មាទៀតដែលបានធ្វើបុណ្យកុសលក្នុងកឋិនក្នុងថ្ងៃនេះ
ហើយនឹងបន់គ្រប់បែបយ៉ាងមានបំបន់បព្វជាជាភិក្ខុភវៈអស់រយៈពេល4ព្រះវស្សាហើយនឹងបញ្ញកិរិយាវត្ថុគ្រប់បែបយ៉ាងការសិក្សាព្រះបរិយ័តការប្រតិបត្តិព្រះធម៌ទៅតាមសាសនារបស់ព្រះសម្មាសម្ពុទ្ធបុណ្យកុសលគ្រប់បែបយ៉ាងនេះសូមលើកប្រគេនប្រគុណចាស់គ្រប់ព្រះអង្គដែលមានលោកគ្រូចៅអធិការនៅក្នុងទីនេះប្រគុណចាស់ដែលជាចៅអធិការហើយនឹងលោកអគ្គបណ្ឌិតលោកគ្រូធម្មាចារ្យទាំងពីរពុទ្ធបរិស័ទញាតិញោមទាំងអស់សូមទទួលអនុមោទនានៅបុណ្យកុសលនេះឲ្យបានរួចចាកផុតទុក្ខដល់ព្រះនិព្វានសូមអនុមោទនាសាធុសាធុទាំងស្នើសួរលោកគ្រូបងអនុមោទនាបានបងយ៉ាងមិនទៅបើយើងអត់បានធ្វើអីខ្លួនឯងផងក្រំសាធុសាធុយ៉ាងបានបងនៅមិនទៅចឹងណាអនុមោទនានេះគឺបានបងដល់ការដឹងដឹងដោយគេប្រាប់ស្ដង់ក៏ដោយដឹងដោយគេប្រាប់បន្តបន្តគ្នាក៏ដោយហើយសភាពលក្ខណៈនៃបុណ្យកុសលដែលកើតឡើងដោយការអនុមោទនានេះដែលជាការអនុមោទនាពេញលេញហើយគិតជាការអនុមោទនាមែនមែននោះគឺត្រូវកើតឡើងដោយមានបិតិរួមជាមួយខណៈណាដែលមានសេចក្តីត្រេកអររីករាយនឹងការទទួលនៅបុណ្យដែលគេបានធ្វើហើយនឹងសភាពនឹងគឺជាការអនុមោទនាដល់ទឹកប្រកបក៏ប៉ុន្តែប្រសិនជាប្រកបដោយឧបេក្ខាជួនកាលយើងគ្រាន់តែសាធុសាធុឲ្យរួចទៅទីមាត់តែហើយគុណជួនកាលប្រកបដោយឧបេក្ខាក៏ជាការអនុមោទនាដែរក៏ប៉ុន្តែសភាពនឹងច្រើនតែលាយជួនកាលក៏ជាការអនុមោទនាជួនកាលគ្រាន់តែថាតាមទទួលយកការសង្គូនេះក៏គឺណាស់ទីណាស់ខ្ញុំសូមគ្រប់ជួនគ្រឿងវិញដែរសាធុចាំគឺចាំគេលោកគ្រូបានជឿថាបើប្រកបដោយបិតិនៅក្នុងការអនុមោទនានឹងអញ្ចឹងគឺមានកម្លាំងខ្លាំងខ្លាណាស់បិតិមានលក្ខណៈសប្បាយរីករាយអញ្ចឹងណាសប្បាយរីករាយស្រស់ស្រាយនឹងអំពើល្អដែលគេបានធ្វើនឹងមហាកុសលដែលកើតឡើងនឹងបញ្ជាក់ឲ្យឃើញថាកម្លាំងចិត្តនឹងបានចម្រើនទៅដោយគុណធម៌ផ្សេងៗទៀតដូចជាមុទិតាភាពទន់ភ្លន់និងអំពើល្អដែលគេបានធ្វើណាក៏ប៉ុន្តែខ្ញុំចង់បញ្ជាក់តទៅទៀតដើម្បីឲ្យឃើញកាន់តែច្បាស់ឡើងនៅក្នុងបំអនុមោទនានេះតើលោកគ្រូបងអាចវិនិច្ឆ័យឲ្យបន្តទៅទៀតដើម្បីឲ្យឃើញថាជាមហាកុសលដ៏សំខាន់សម្រាប់ជីវិតរបស់យើងដែលយើងត្រូវតែអនុវត្តក្នុងជីវិតជាប្រកបដោយក្នុងរឿងអីគឺក្នុងរឿងដែលយើងមានចិត្តទន់ភ្លន់ចេះត្រេកអរនិងអំពើល្អរបស់អ្នកដទៃ
ជាវាងការច្រណែនឬការរិះគន់ក្នុងឆ្នាំការមិនពេញចិត្តប្រទេសហោថាអ្នកដែលតែមានទ្រព្យសម្បត្តិច្រើនធ្វើបំអញ្ចឹងទៅខ្លួនឯងមិនមានប៉ុន្តែអត់ចេះត្រេកអរនឹងគេដែលមានទ្រព្យសម្បត្តិធ្វើទេទៅហាក់ដូចជាថាពេកមាត់ពេកកអីទៅថាហើយគាត់មិនធ្វើបើគាត់មានយកប្រាក់ទៅណាអស់ដូច្នេះជាដែរចឹងអាហ្នឹងគឺអត់មានសេចក្តីត្រេកអរនឹងបំកុសលដែលអ្នកដែលធ្វើទេវាបែរទៅជាមានចិត្តកកល្អទៅជាច្រណែននឹងទ្រព្យសម្បត្តិដែលគេមានឬក៏អាចច្រណែននឹងអ្នកដែលធ្វើទៀននឹងមានអ្នកដទៃរាប់អានច្រើនព្រោះអ្នកធ្វើទៀនវាយើងសន្តានបាញ់មិញហើយតែអ្នកដទៃរាប់អានច្រើនអញ្ចឹងទៅវាអាចទៅជាច្រណែនវាអាចទៅជាមានពាក្យរិះគន់ឬក៏អាចនិយាយរឿងមិនល្អដោយថាមិនដឹងជាគាត់បានប្រាក់មកពីរបរអីធ្វើអីអីអាចនិយាយបង្កាត់កំខូចឬក៏ស្មានអីអញ្ចឹងទៅដែលជាលក្ខណៈនៃចិត្តអ៊ីសាឬក៏ជាលក្ខណៈនៃចិត្តដែលមិនត្រេកអរនឹងសម្បត្តិរបស់អ្នកដទៃអញ្ចឹងសភាពនៃចិត្តជាអកុសលប៉ុណ្ណឹងជាដើមនិងអកុសលផ្សេងៗទៀតតាមតែលោកគ្រូបងអាចលើកយកមកបញ្ជាក់ដែលត្រូវកំចាត់បងដោយបនអនុមោទនីដើម្បីប្រគេនគុណចាស់នឹងជួយញាតិញោមឲ្យឃើញថាបនអនុមោទនីមានអធិនុភាពសំខាន់ណាស់ដែលយើងត្រូវតែប្រព្រឹត្តអនុវត្តហើយត្រូវឲ្យម្ចាស់អនុមោទនីនឹងឃើញច្បាស់ចំពោះបនដែលខ្លួនឯងត្រង់ការកំចាត់បងនៅទីឡែកតើកំចាត់បែបណាសូមឲ្យអ្នកអនុមោទនីនឹងសប្បាយចិត្តនឹងការអនុមោទនីតទៅទៀតណាបាទតាមស្ដាប់ដល់គ្រូលើជាអង្គើចំណិតចំណិតនេះគឺប្រកាសជាត្រូវហើយព្រឹងបនការមោទនានឹងគឺត្រូវតែរៀនត្រូវតែសិក្សាត្រូវតែអប់រំសម្ដានចិត្តរបស់យើងឲ្យចិត្តត្រេកអរនឹងអង្គើល្អរបស់អ្នកដល់ទីទីប្រុសអ្នកទាំងឡាយដែលច្រើនដែលមិនបានអប់រំនៅចិត្តរបស់ខ្លួននោះទេច្រើនតែយកនៅបាទចំណុចនេះមួយនេះមួយរបស់អ្នកដទៃច្រើនតែលើកមកពោលតែដៀលក៏ប៉ុន្តែការដែលយើងពោលតែដៀលដល់អ្នកដទៃនោះគឺជាការបង្កចម្លងនៅកិលេសរបស់ខ្លួនឯងនោះដូច្នេះព្រះសម្មាសម្ពុទ្ធក៏អង្គលោកទ្រង់ប្រជាឃើញអាសេចក្តីរកដែលត្រូវកើតនៅក្នុងសម្ដានចិត្តរបស់ខ្លួនយើងនោះវាអាចមិនមែនកើតតែចំពោះតែបងដែលខ្លួនយើងបានធ្វើតែខ្លួនយើងទេវាអាចកើតឡើងដោយអំពើល្អរបស់អ្នកដទៃផងដែរចឹងបានជាព្រះអង្គចាំបាច់ត្រូវសម្ដែងនៅបងកុសលមួយវាកើតឡើងដោយការអនុមោទនានឹងពីព្រោះអីពីព្រោះដែលតម្កល់នៅអារម្មណ៍និងអំពើល្អរបស់អ្នកដទៃមកជាអារម្មណ៍ហើយក៏តាមចិត្តខ្លួនឯងនឹងឯងត្រេកអរខណៈនោះលះបង់កិលេសបានច្រើនណាស់គ្រូលះបង់ការប្រកាន់ទួខ្លួននេះមួយអាការៈកម្មខ្លួនយើងនឹងវាមិនទៀតជាងគេឬក៏ស្មើគេឬក៏ខ្ពស់ជាងគេនឹងលះបង់ណាដោយមានសភាពការប្រកាន់អស្មិមានលក្ខណៈដែលបានលើបងកុសលរបស់អ្នកដទៃនឹងទេហ្នឹងយកបងដែលច្រើនអញ្ចឹងទៅម្ដងបើសិនជាមានអាសភាពប្រកាន់ហ្នឹងគឺបិទ្ធិអនុ
ឆ្លិតនឹងឯងទីសាជំនែងនឹងអ្នកដតីនោះថាគេធ្វើបន់ទៅវាអឡារឹកឬក៏កឹកកក្រែងហើយយើងធ្វើបន់ដែរដូចជាស្ងប់ស្ងាត់ស្ងប់ស្ងាត់ដល់តែកម្មយុសភាពនឹងទៅដល់គេឲ្យបន់មកអកុសលចិត្តហ្នឹងវារៀបរៀងមិនឲ្យបិទកើតឡើងនឹងត្រេកអរនឹងបន់ដែលគេបានជួយបានលើកមកដល់ជើងដូច្នេះបើគាត់និយាយគេលេះដែលកើតឡើងប៉ុណ្ណឹងមិនសូវជាឃើញទុកប្រមាណទេក៏ប៉ុន្តែយើងចង់និយាយថាបន់ដែលគេឲ្យហើយយើងត្រូវទទួលបាននៅបន់មួយចំណែកថែមទៀតហ៎យើងបណ្ដែតបណ្ដោយឲ្យគេលេះវាចូលមករៀនរៀងឲ្យចិត្តរបស់យើងបាទផងឲ្យខាតបន់ទៀតទេណាចិត្តរបស់យើងជាចិត្តបាទផងហើយខាតបន់ដែលគេឲ្យដល់យើងទៀតវាបាត់បង់ទាំងកុសលផងហើយចិត្តរបស់យើងក៏សៅមកជាបាទទៀតដូច្នេះវាខាតពីរលើកវាខាតពីរដងនេះសភាពនឹងឯងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យយើងនឹងឯងរៀនមានចិត្តនឹងឯងស្ទន់នៅក្នុងបង្កុសាលដល់អ្នកដតីដែលគេជាថ្លាលើកប្រកេនឬក៏ជូនពីព្រះអេអាការដែលយើងស្ទន់ចិត្តបង្អោនទទួលនៅបន់របស់អ្នកដតីនឹងឯងគឺទទួលដោយសោភណភាពសោភណធម៌របស់ចិត្តមានសទ្ធាជាដើមនឹងបានសង្គ្រប់ជូនគ្រូបានតាមប្រសាសន៍របស់បងថាចិត្តដែលមិនអនុមោទនាបន់របស់អ្នកដតីហ្នឹងគឺថាមិនបានបន់ហើយខែមទាំងកិលេសវាចម្រើនទៀតវាបាបហើយមនុស្សយើងអត់ចង់បានបាបអញ្ចឹងឯណាហ្នឹងមិនចង់ឲ្យខ្លួនឯងអាក្រក់សៅមកតាមដូចដែលគ្រូបងសំដែងនេះណាប៉ុន្តែមកពីអីចង់សួរថាមកពីអីបានជាអញ្ចឹងបើមិនចង់បានសោះវាកើតមកពីអីធ្វើឲ្យខ្លួនឯងឬក៏យ៉ាងណាឲ្យគ្រូបងបញ្ជាក់ពីហេតុដើម្បីទៅឆ្កោះអាហេតុនឹងចេញវិញចេញទៅអីខ្ញុំថារំលឹកអត់បានឃើញណាហេតុណាដែលធ្វើឲ្យចិត្តរបស់យើងមិនព្រមទទួលអនុមោទនាបាទនឹងបងគេនិយាយលើកឲ្យនេះមើលហេតុហ្នឹងមកអំពីយើងនឹងវាបដិបដោយឲ្យបាបនឹងវាចូលទៅទន្ទ្រានចិត្តសន្តានឬក៏ខណៈហ្នឹងគឺបើជាពិសេសគឺយើងគ្មានយោនិសោមនសិកម្មថានឹងធម្មតាដោយមិនបានតម្កល់ចិត្តឲ្យត្រូវទំនួលនឹងបុណ្យកុសលដែលគេបានលើកជូនមកឲ្យយើងហើយនឹងមួយទៀតហេតុហ្នឹងគឺដល់មកពីឫគល់រិគៈទោសៈមោហៈដែលយើងមិនបានប្រព្រឹត្តប្រតិបត្តិអប់រំលះបង់នឹងឯងបានជាវិជ្ជាតែឆ្កឹះចិត្តយើងរុញចិត្តយើងឲ្យតែមិនព្រមត្រេកអរនឹងបុណ្យរបស់គេហ្នឹងមកពីអបិយនឹងដឹងឬព្រមមើលទៅហ្នឹងវាអាចមកពីមិនដឹងបានដែរទេលោកគ្រូបងដូចថាមិនដឹងថាចិត្តអញ្ចឹងវាជំនាញទោសយ៉ាងណាសម្រាប់ខ្លួនហើយការដែលយើងអនុមោទនាបុណ្យរបស់អ្នកតន្ត្រីហ្នឹងវាជាគុណវាចម្រើនយ៉ាងណាក្រៃលោវាអត់ដឹងណា
វាអត់ដឹងអាហ្នឹងហ្នឹងបាទបាទបាទវាអត់ដឹងអាដែលថាសាធុសាធុជាបុណ្យវាអត់ដឹងអាហ្នឹងក្រណថាកណថាយោយោឲ្យទៅកត់គូទៅនោះវាអត់ដឹងអញ្ចឹងបាទហេតុហ្នឹងបែបមកពីរឿងអត់ទៅចេះចង់ស្ដាប់ធម៌ទៅលោកគ្រូអត់ចង់រៀនអត់ចង់ដឹងអត់ចង់អីទាំងអស់តាមតែទំនើងខ្លួនឯងចេះវិញម៉ែពោះប៉ុណ្ណាចេះតែប៉ុណ្ណឹងហើយដល់តែមានធម៌អាអីនឹងហ្នឹងមិនចូលចិត្តស្ដាប់ដល់អត់ចូលចិត្តស្ដាប់អត់ដឹងដល់អត់ដឹងអត់បងតែម្ដងណាបាត់លើបងគេគាត់មានប្រសាសន៍ថាតើលោកចូលបន់មិនដឹងចាស់បន់អីនៅណាគាត់ទៅវិញហើយគាត់ថាចូលនៅកន្លែងគេដាក់ទៅអីបើចង់ចូលនោះឲ្យស្ដាប់ធម៌សិនទៅហើយគាត់ថាគាត់ស្ដាប់មិនចាំចូលទេមិនបានគាត់ស្ដាប់មិនចាំចូលធម៌ហ្នឹងវាយ៉ាងម៉េចគាត់នឹងលោកគ្រូបងអាចវិញ្ញាណឃើញរឿងគាត់ថាស្ដាប់មិនចាំចូលហ្នឹងវាយ៉ាងម៉េចបានជាមិនចាំចូលធម៌ហ្នឹងមកទីកាត់ស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធទៅឬសូតែពាក្យថាឲ្យធ្វើទានឲ្យលះហើយគាត់វាលះរំតាមជួយរំតាមបានវានៅអាការសម្លាញ់របស់គាត់នឹងច្រើនដូច្នេះគាត់ធ្វើមិនតាមបានដោយមិនតាមបានអញ្ចឹងទៅគេចេះធ្វើឲ្យគាត់ស្ដាប់មិនតាមចូលអានេះម្យ៉ាងគឺណាម្យ៉ាងទៀតមកពីគាត់អត់ដែលធ្លាប់ស្ដាប់បើគាត់ស្ដាប់រឿងធម៌អត់ចូលហើយបើគាត់ស្ដាប់រឿងលោកក្រឹមលោកកុំចូលមកពីអានេះលោកស្ដាប់យល់ស្ដាប់ទៅវាដូចនឹងអាដែលឧបនិស្ស័យគាត់នឹងឯងត្រូវអញ្ចឹងដូច្នេះគាត់ស្ដាប់អានឹងយល់ដល់ស្ដាប់ធម៌វាត្រូវកំមានកម្រិតចេះស្ដាប់នៅលើធម៌ត្រូវមានបញ្ញាក្នុងការស្ដាប់ទៀតដល់តែអត់មានបញ្ញាក្នុងការស្ដាប់ក៏ថាស្ដាប់អត់ចូលទាំងដងបើថាលោកក្រែមនៅលោកកុលនឹងចូលនឹងសំគ្រឹតជាលោកគ្រូដែរបាទអឺសំសួរចឹងឥឡូវសំសួរកណ្ដាគុណចាស់ហើយបើគុណចាស់ស្ដាប់ធួយ៉ាងម៉េចបានទៅចូលជួយប្រាប់គេផងនៅចឹងសូមនមស្ការថ្វាយបង្គំប្រជុំ3នៃប្រតនត្រ័យមានពុទ្ធរតន1ធម្មរតន1សង្ឃរតន1ដោយសេចក្តីគោរពនិងខ្ពស់ខ្ពស់លើសលោកបន្តអំពីបណ្ឌមស្ការដោយសង្ខេបខ្ញុំព្រះករុណាសូមឱកាសអំពីប្រគុណចាស់ដែលជាព្រះធរៈទាំងអស់ដែលមានវត្តមាននៅក្នុងទីនេះសូមធ្វើសេចក្តីរាប់អានចំពោះលោកដែលមានអាយុទាំងអស់ហើយនឹងសូមចម្រើនពរចំពោះលោកអគ្គបណ្ឌិតលោកគ្រូធម្មាចារ្យទាំងពីរពុទ្ធបរិស័ទញាតិញោមទាំងអស់ដែលបានអញ្ជើញមកចូលរួមក្នុងពិធីបុណ្យកឋិនទានហើយនឹងមានការស្ដាប់ធម៌ជាចុងក្រោយហើយការស្ដាប់ធម៌នឹងមានប្រយោជន៍យ៉ាងម៉េចខ្លះហើយលោកគ្រូក៏បានសាកសួរថាតើការស្ដាប់ធម៌នឹងយ៉ាងម៉េចបានចេះចូលពោះប្រគុណចាស់ខ្លួនពោះអាត្មាហ្នឹងមកពោះកាលមុនអាត្មាមុនបួសហើយមានចិត្តគិតថាបីដកបកប្រែជាខ្មែរអញ្ចឹងមើលតាមមួយខែចេះអស់ហើយចូលរៀនបានសម្បើមទៅហើយមានតែប្របាកអី
ក៏ប៉ុន្តែដល់មកមើលវិញអត់យល់មើលមិនយល់មិនដឹងថាគេថាម៉េចអត់ចាប់សេចក្តីបានអត់ចាប់អាប់បានអីក្នុងនោះការដែលមិនយល់នេះឯងដែលធ្វើឲ្យមានការធុញទ្រាន់នៅក្នុងការស្ដាប់ព្រះធម៌ក៏ដូចជាការសិក្សានៅក្នុងពុទ្ធវចនៈផ្សេងផ្សេងពីព្រោះត្រូវការមានលោកគ្រូអាចារ្យដែលជាអ្នកដឹកនាំបង្ហាញពន្យល់ឲ្យបានយល់អំពីអាប់អំពីនៃយ៉ាងណាយ៉ាងណានោះដូចជាអរិយសច្ចទាំង4បញ្ញាតញោមស្ដាប់ទុក្ខសច្ចសមុទ័យសច្ចនិរោធសច្ចហើយនឹងមគ្គសច្ចស្ដាប់ដោយមិនមានលោកគ្រូអាចារ្យជាអ្នកពន្យល់ក៏មិនអាចយល់បានជួនកាលយើងស្ដាប់ព្រះពុទ្ធិកាហើយមិនមានអត្ថកថាពន្យល់ពីលើព្រះពុទ្ធិកានឹងឲ្យបានពិសដាក៏មិនអាចយល់បានដូច្នេះដែលយល់ទៅលើអ្វីៗទាំងអស់នឹងត្រូវតែមានលោកគ្រូដែលជាលោកឈ្លាសនៅក្នុងព្រះអភិធម្មក្តីក្នុងព្រះបសោតក្តីជាពិសេសក្នុងព្រះវិន័យដែលប្រគល់ចាស់គ្រប់អង្គត្រូវតែបដិបត្តិតាមឲ្យដឹងថាខុសនៅក្នុងអបັດនឹងយ៉ាងម៉េចវត្ថុរបស់អបັດនឹងយ៉ាងដូចម្តេចដូច្នេះបានជាយើងអាចយល់បានហើយដល់យើងយល់ទៅយើងមានចំណង់ចង់សិក្សាបន្ថែមឬក៏ស្រាវជ្រាវដើម្បីឲ្យដឹងកាន់តែច្រើនឡើងនឹងគឺការដែលយល់ទៅលើការដែលយល់ក្នុងការស្ដាប់ធម៌ហើយមានចំណង់ចង់ស្ដាប់ទៅទៀតយ៉ាងណាមិញការសិក្សាព្រះពុទ្ធសាសនាក៏ដូចជាការសិក្សានៅក្នុងផ្លូវលោកដែរដូចជាលោកគ្រូធម្មចារ្យរស់សផាតផ្លប់បង្ហាត់គណិតវិទ្យាជាដើមកាលណាយើងធ្វើលំហាត់គណិតវិទ្យានឹងរួផ្លូវចេញមិនរួចយើងទៅសួរអាចារ្យសួរលោកគ្រូដើម្បីបង្ហាត់បង្ហាញនៅកន្លឹះដើម្បីនឹងធ្វើលំហាត់នឹងឲ្យចេញហើយដើម្បីនឹងឲ្យថ្នាក់ឲ្យមានបទពិសោធន៍ហើយដល់ចំណោទក្រោយមករបៀបគ្នាអញ្ចឹងនឹងគឺថាការដែលយល់នៅក្នុងពុទ្ធវចនៈរបស់ព្រះសម្មាសម្ពុទ្ធទី1គឺស្ដាប់ដោយយកចិត្តទុកដាក់ទី2ត្រូវមានលោកអាចារ្យដែលឆ្លៀសនៅក្នុងការបង្ហាត់បង្ហាញឲ្យបានច្បាស់លាស់ទី3ត្រូវសិក្សាស្រាវជ្រាវខ្លួនឯងឲ្យបានគ្រប់ពុទ្ធវចនៈទាំងអស់ដែលមានសម្រាប់ជាបច្ច័យក្នុងការឲ្យបានចិត្តចំណាប់អារម្មណ៍កាន់តែច្រើននៅក្នុងការសិក្សានឹងដូច្នេះតកតងទី1គឺមានសទ្ធាហើយមានការយោនិសោមនសិការៈមានការស្ដាប់ដោយយកចិត្តទុកដាក់ហើយមានអាចារ្យដែលជាអ្នកពន្យល់ដោយត្រឹមត្រូវនឹងប៉ុណ្ណឹងលោកគ្រូដែលថាអាត្មាបានឆ្លងកាត់ដោយយកទៅលើបទពិសោធន៍ខ្លួនឯងណាគណៈសាធុតែនេះក្រំតែជាឧត្តមគតិមួយដែលមាននៅក្នុងកណាគុណចាស់គឺថាជាគំនិតល្អដែលធ្វើឲ្យកណាគុណចាស់បានចូលមកជ្រៅនៅក្នុងព្រះសាសនាគឺផ្ដើមដោយការចង់ចេះចង់ដឹងនឹងគឺត្រូវតកតងនឹងអ្នកពន្យល់ដើម្បីធ្វើឲ្យយើងអាចទំលាយនៅភាពចម្រៀតចង្អល់ភាពតាមតឹងភាពមិនចេះភាពមិនចង់អីទាំងអស់នឹងចោលទៅឲ្យទៅជាមានឆន្ទៈក្នុងការសិក្សាឡើងព្រោះបានភ្លឺនៅក្នុងព្រះពុទ្ធវចនៈកន្លែងណាមិនយល់គឺត្រូវអាស្រ័យគ្រូអាចារ្យសាកសួរអញ្ចឹងទៅគឺបានចេះដឹងនឹងគណៈសំខាន់ណាស់តកតងនឹងកល្យាណមិត្ត
តេតងនឹងគ្រូអាចារ្យនឹងពុទ្ធបរិស័ទយើងទាំងគ្រប់ព្រះអង្គគ្រប់គ្នានឹងភាពជាអ្នកកសាងខ្លួនឲ្យបានល្អព្រះសម្មាសម្ពុទ្ធទ្រង់ថាសម្ដែងថាអ្វីដែលល្អជាងគេបំផុតនៅខាងក្រៅខ្លួនយើងគឺកល្យាណមិត្តហើយបើនិយាយពីអាក្រក់ជាងគេខាងក្រៅខ្លួនយើងក៏គឺបាបមិត្តនឹងឯងហើយបើនៅក្នុងខ្លួនយើងវិញអ្វីដែលល្អជាងគេគឺសម្មាទិដ្ឋិឬការតម្កល់ខ្លួនដោយប្រពៃតម្កល់ខ្លួនក្នុងសធាក្នុងសិលក្នុងចាគៈក្នុងសតតការស្ដាប់ពធហ្នឹងឬក៏តម្កល់ខ្លួនក្នុងភាពជាអ្នកអប់រំបញ្ញាហើយបើនិយាយពីអាក្រក់ជាងគេនៅក្នុងខ្លួនយើងគឺមិឆាទិដ្ឋិយល់ខុសឬតម្កល់ខ្លួនខុសហ្នឹងចឹងភាពជាអ្នកមានកល្យាណមិត្តគឺនាំមកនៅមង្គលល្អណាស់តាំងតពីការសិក្សារៀនសូត្រពធទៅជួយនឹងជួយប្រាប់ជួយបង្ហាញចង្អល់ផ្លូវប៉ុន្តែខ្ញុំប្រកាសឯងបានអីចង់បន្តនៅក្នុងរឿងអនុមោទកនីបន្តទៅទៀតក្នុងការសន្ទនានេះព្រោះមនុស្សយើងជាប់ដោយឧបនិស្ស័យសម្លឹងឃើញអ្វីៗក្នុងលោកនេះជាលៀបជាយោជាឋានៈយ៉ាងណាគឺថាជាការសំខាន់ក្នុងជីវិតរហូតដល់តែនិយាយថាស៊ីឆ្ងាញ់ដេកស្រួលមានចិត្តយោគឺជាខ្លឹមសារនៃជីវិតនឹងព្រោះតែឲ្យតម្លៃទៅលើរឿងលៀបរឿងយោគទ្រព្យសម្បត្តិនៅក្នុងលោកនេះធ្វើឲ្យមនុស្សយើងចូលចិត្តនិយមរាប់អានអ្នកមានទ្រព្យសម្បត្តិនិងអ្នកមានឋានៈតែចំពោះអ្នកដែលក្រីក្រទ្រព្យសម្បត្តិឬអ្នកដែលអត់មានឋានៈអីនៅក្នុងលោកនេះឲ្យគង់ខ្ពស់ទេតែជាអ្នកមានគុណធម៌នោះក៏មិនបានជាចេះត្រេកអរអ្វីជាមួយឡើយហើយថែមទាំងអាចមានចិត្តមើលងាយទៀតផងទាំងដែលការមើលងាយហ្នឹងគឺអាចមើលងាយទៅលើអ្នកមានសិលហើយរហូតរៀលដាល់ទៅដល់កូនចៅខ្លះអាចមើលងាយដល់មេត្តាបិតារបស់ខ្លួនហ្នឹងដែលគាត់ក្រទ្រព្យសម្បត្តិឬក៏គាត់មិនមានជាឋានៈអីយ៉ាងណាហើយហ្នឹងមកអំពីអីមកពីថាការដែលខ្លួនឯងហ្នឹងមិនបានអប់រំបញ្ញាឲ្យបានយល់ពីខ្លឹមសារនៃជីវិតឲ្យឃើញថាអ្វីដែលជាគុណតម្លៃដ៏សំខាន់ក្នុងជីវិតតាមពិតគាត់អ្នកក្រមែនតែគាត់អាចរសារសិលបានគាត់អាចមានចិត្តជ្រះថ្លាក្នុងកិច្ចការងារជាកុសលក្នុងបញ្ញកិរិយាវត្ថុតម្លៃនៃសម្បត្តិនេះសម្បត្តិដែលមានក្នុងឌួងចិត្តរបស់គាត់នេះមានតម្លៃមានពលិលភ្លឺស្វាងអាចជាឧបនិស្ស័យនៃអរិយមេអរិយផលណាគឺបើប្រៀបទៅនឹងសម្បត្តិក្នុងលោកនេះមិនដូចគ្នាទេគុណសម្បត្តិក្នុងសម្ដាននៃចិត្តរបស់គាត់នេះមានតម្លៃនិងមានឋានៈធំដុំណាស់ក្នុងជីវិតមនុស្សដែលកើតរស់ព្រោះក្នុងការងារសុចរិតគឺជាការងារមានកិត្តិយសជាការងារថ្លៃថ្នូរមែនទេណាណាគួរតែយើងឆ្លោះបំភ្លឺឲ្យឃើញក្នុងសភាវៈទឹកហ្នឹងហើយនាំគ្នាត្រេកអររីករាយក្នុងអំពើល្អដែលអ្នកដតីមានហ្នឹងកាលណាបើយើងមានបុណ្យស្មអនុមោទនាយ៉ាងនេះមិនចំពោះតែខ្លួនយើងទេដែលមានសេចក្តីចម្រើនក្នុងសង្គមប្រកបជាចម្រើនព្រោះយើងអាចទៅជាបុគ្គលគ្រប់គ្រងនៅសេចក្តីល្អដែលអ្នកដតីបានធ្វើមែនទេហ្នឹងមិនមានទ្រព្យសម្បត្តិមិនមានឋានៈមែនប៉ុន្តែជាអ្នកធ្វើនៅអំពើល្អដូច្នេះយើងគ្រប់គ្រងអ្នកដែលប្រព្រឹត្តល្អ
ការដែលយើងគ្រប់គ្រងអ្នកដែលប្រព្រឹត្តល្អលើកតម្កើងអ្នកដែលប្រព្រឹត្តល្អនាំឲ្យអ្នកដតីទៀតនេះឯងបានដឹងថាអោក្នុងលោកនេះគឺគេលើកតម្កើងគេត្រង់គ្រប់គ្រងអ្នកដែលប្រព្រឹត្តល្អដូច្នេះធ្វើឲ្យមនុស្សចង់ប្រព្រឹត្តល្អផងដែរព្រោះថាមានអ្នកគ្រប់គ្រងអានេះដែលធ្វើឲ្យមានសេចក្តីចម្រើនក្នុងសង្គមណាហ្នឹងហើយនៅក្នុងសេចក្តីនេះចង់បានមតិបន្ថែមទៀតជាពធទេសនាជាការពន្យល់ប្រធัวបំភ្លឺប្រធัวកណ្ដាលគុណចាស់មានឥឡូវនេះឬក៏មានឥឡូវទេណាអានឹងមុនទៀតសូមអនុមោទនាចំពោះការសាកសួររបស់លោកគ្រូដែលតាកទងអំពីការអនុមោទនាត្រិកអូរីករាយចំពោះបុណ្យកុសលអ្នកដតីដែលបានធ្វើកណាចិត្តយើងបងអោនទៅដើម្បីរីករាយអញ្ចឹងនាំឲ្យកាយនិងវិជាចិត្តនឹងបានតោទន់ទៅតាមមโนវិញ្ញាណធាតុដែលយើងបងអោនទៅគឺថាអ្វីអ្វីវាតាកទួងនឹងចិត្តព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីសុចរិត3យ៉ាងលោកគ្រូនៅក្នុងអង្គត្រនិកាយទស្សកនិបាតនឹងព្រះអង្គសម្ដែងអំពីសុចរិតនឹងគឺកើតឡើងដោយសារសំរួមឥន្ទ្រីគឺថាបើសិនជាយើងមានការសំរួមឥន្ទ្រីគឺភ្នែកឫជាចមោះអណ្ដាតកាយចិត្តហើយគឺថាយើងបាននៅសុចរិត3បាននៅសុចរិត3ហើយដូច្នេះហើយយើងទាំងអស់គ្នានឹងអ្នកណាក៏ចង់បានជាមនុស្សសុចរិតដែរជាមនុស្សប្រសើរមនុស្សល្អក៏ប៉ុន្តែដោយមិនមានសតិនិងសម្បញ្ញៈហ្នឹងក៏មិនអាចមានការសង្រួមអញ្ចឹងហើយសួរថាចុះសតិសម្បញ្ញៈហ្នឹងកើតឡើងដោយសារអ្វីគឺសតិហើយនឹងសម្បញ្ញៈហ្នឹងកើតឡើងដោយសារមានយោនិសោមនសិការៈគឺការធ្វើទុកក្នុងចិត្តដោយឲ្យបាយត្រូវទំនងកាលណាយើងធ្វើទុកចិត្តធ្វើឧបាយដល់ប្រសាទទុកដាក់ក្នុងចិត្តឲ្យត្រឹមត្រូវហើយយើងនឹងបានជាមនុស្សប្រសើរអញ្ចឹងដូច្នេះរឿងទាំងអស់នេះតាក់ទងនឹងការសែកគប់ដែលលោកគ្រូបានលើកឡើងជាមួយនឹងកល្យាណមិត្តស្ដាប់ធម៌កល្យាណមិត្តមានយោនិសោមនសិការៈមានសតិតាមបញ្ញាមានការសង្រួមហើយរហូតដល់មានសុចរិត3នឹងជាលក្ខណៈដែលជាគុណធម៌នៅក្នុងពុទ្ធសាសនាគាត់ចង់បន្ថែមមួយទៀតថានៅពេលដែលព្រះសម្មាសម្ពុទ្ធត្រាស់ដឹងហើយព្រះរាហុលដែលជាបរិជ្ជបុត្រនឹងបានមកសុំនៅកំណត់ត្រកដើម្បីឲ្យបានជាស្ដេចចាស់គ្រប់គ្រងពីព្រោះមនុស្សគេយល់ថាជាស្ដេចចាស់មានទ្រព្យសម្បត្តិមានអំណាចមានបុណ្យស័ក្តិនឹងវាគ្រប់គ្រាន់ណាស់ទៅហើយដែលរស់នៅក្នុងលោកនេះជួនកាលអ្នកដែលមិនជឿខ្លះគេជឿថាមានទ្រព្យសម្បត្តិនឹងហើយមានចំណេះវិជ្ជាឋានសួគ៌ទៅហើយឬក៏និព្វានរបស់គេទៅហើយក៏ប៉ុន្តែដោយយល់ទៅលើព្រះបញ្ញត្តិធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងដែលព្រះអង្គមានករុណាធម៌ចំពោះមនុស្សសត្វក្នុងលោកក៏ដូចជាករុណាធម៌ចំពោះបរិជ្ជបុត្រចំពោះមហេសីរបស់ព្រះអង្គដែរដូច្នេះព្រះអង្គមិនបានឲ្យនៅកំណត់ត្រង់គឺរាជសម្បត្តិឬក៏យ៉ាងណាទេបែរជាដឹកនាំព្រះរាហុលកុមារនឹងឲ្យបានបួសនៅក្នុងសាសនានឹងវិញឲ្យបានរហូតដល់បានសម្រេចជាព្រះអរហន្តរួចចាកផុតទុក្ខហើយប្រនិព្វានទៅត្រង់នេះច
ង់បង្ហាញឲ្យឃើញថាការដែលមានទ្រព្យសម្បត្តិក្តីការដែលមានចំណេះវិជ្ជាក្តីការដែលមានកិត្តិយសបុណ្យស័ក្តិក្តីគ្រាន់តែលោកធម៌គ្រាន់តែកាមគុណដែលមិនមែនជាគុណភាពដ៏ប្រសើរដូចជាលោកអ្នកអរិយបុគ្គលដែលលោកអស់នៅកិលេសអស់នៅរាគៈអស់នៅទោសៈអស់នៅមោហៈដែលមានគុណធម៌ថ្នាក់ខ្ពស់ខ្ពស់នោះទេអញ្ចឹងហើយបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គសុខចិត្តដឹកនាំព្រះរាហុលនឹងឲ្យបានត្រាស់ដឹងឬក៏បានឧបសម្បទាទៅត្រង់នេះចង់លើកបង្ហាញអញ្ចឹងឬក៏យើងមានទ្រព្យសម្បត្តិហើយក៏ប៉ុន្តែជាមួយនឹងទ្រព្យសម្បត្តិនឹងយើងមានយោនិសោមនសិការៈមានគុណធម៌ចេះធ្វើបុណ្យធ្វើទានលះនៅសេចក្តីកំណាញ់លះនៅអិសាមច្ឆរិយៈមានការរក្សាសីលមិនបៀតបៀនដោយអំពើទុច្ចរិតទាំង3គឺមានកាយវាចានិងចិត្តជាដើមនឹងក៏បានជាបុគ្គលមានទ្រព្យសម្បត្តិហើយមានចំណេះវិជ្ជាហើយមានយសស័ក្តិហើយមានគុណធម៌ថែមទៀតនឹងលក្ខណៈសំខាន់ដែលក្នុងព្រះពុទ្ធសាសនាឃើញថាមនុស្សដែលមានគុណធម៌ជាមនុស្សប្រសើរនៅក្នុងសង្គមសម្បីជាសង្គមតូចថ្នាក់ក្នុងសមាជិកគ្រួសាររហូតដល់សមាគមសមាគមភូមិឃុំរហូតដល់ប្រទេសទៀតពោពេញទៅដោយមនុស្សដែលមានគុណធម៌មិនខ្វល់ព្រួយបារម្ភនិងខ្លាចបិទទ្វារឬក៏បិទរបងទេពីព្រោះគិតថាជុំវិញខ្លួនសារអ្នកមានសិលអ្នកមានសិលអត់មានណាលួចគ្នាអត់មានណាសម្លាប់គ្នាអត់មានណាលួចប្រពន្ធកូនគេអីអីអញ្ចឹងដូចនេះសង្គមភូមិស្រុកហ្នឹងទៅជាមនុស្សប្រសើរដោយយល់ទៅលើសមាជិករបស់សង្គមឬក៏ពលរដ្ឋរបស់សង្គមហ្នឹងជាមនុស្សប្រសើរមានគុណធម៌មានសិលធម៌តាមរយៈពុទ្ធសាសនាមានទានសិលភាវនារហូតដល់គុណធម៌តាពុះមានលោកុត្តរកុសលជាដើមនឹងព្រមតែលើកឡើងដើម្បីបង្ហាញប៉ុណ្ណឹងលោកគ្រូសាធុសាធុទាំងលោកគ្រូបងម្យ៉ាងទៀតណាអ្នកតន្ត្រីគាត់មានសិល5ប៉ុន្តែអាត្មាអញក៏សិល5ដែរចាំបាច់ទៅអអីគាត់ទៀតគាត់ធ្វើទៀនអញធ្វើដែរតាគាត់ប្រកបសត្វអញប្រកបសត្វដែរតាចាំបាច់ទៅត្រេកអអីនឹងបងគាត់បងអញមិនមានអញ្ចឹងត្រូវគិតចឹងបាទគិតអញ្ចឹងគេមិនត្រូវគេបានដែលថាជាការមេត្តាងាយនៅអំពើល្អរបស់អ្នកដទៃហើយនឹងមួយទៀតគឺជាការលើកកម្ពស់ខ្លួនឯងបាទហើយកាលណាលើកកម្ពស់ខ្លួនឯងមុខទៅគេទៀតជាហើយត្រូវមានសភាពបន្តបន្តដល់អ្នកដទៃសង្ឃឹមតែអំពើល្អរបស់ខ្លួនក៏ប៉ុន្តែគ្មានការអនុមោទនានឹងអំពើល្អរបស់អ្នកដទៃហើយខ្ញុំចង់ជម្រាបលោកគ្រូពីរឿងការអនុមោទនានេះដែលអ្នកទាំងឡាយមិនសូវជាមានការអប់រំក្នុងការអនុមោទនាពីព្រោះការអនុមោទនានេះវាជានាមធម៌វាមើលអត់ដឹងលោកគ្រូបើឲ្យប្រាក់យន្តមើលឃើញហើយឧទាហរណ៍ដូចជាលោកនិយាយមិញអញ្ចឹងខ្ញុំចេញអំពីវត្តលំវិលមកឃើញមនុស្សអង្គុយជុំវិញព្រះរាជធានីធំ
ដល់សួរទៅថាអ្នកអុកញ៉ាចៃសរោអានឹងគឺអ្នកដែលមកខំអង្គុយនឹងគឺថាគឺថាត្រេកអរនឹងបានទទួលសរោបានទទួលសេវាសរោបានទទួលរបស់វាមើលឃើញដល់ឲ្យទទួលបន់វាមើលវាអត់ឃើញដូច្នេះអត់ចង់ទៅគុំចាស់អញ្ចឹងដូចឥឡូវនឹងឥឡូវនឹងថាយើងមកស្ដាប់នៅកថាប៉ុណ្ណឹងក៏ប្រតែបសិនលោកគ្រូថាម៉ោង4លោកគ្រូអញ្ជើញមកសំដែងធម៌ទេសនានៅលើភ្នំបាក់នឹងនៅវត្តនឹងរួចអត់ភ្នំជាងនឹងជាប់ទៅរួចទេសនាចែកម្នាក់100ដងមិនប៉ុណ្ណឹងតែថាច្រើនលោកគ្រូគឺតាមប្រាក់នឹងតាមតរហាត់មកហើយដូច្នេះរឿងការដែលអនុមោទនានឹងវានៅលើចំណេះចិត្តដឹងម្ដងថាតើប្រាក់ដែលយើងបានមើលឃើញឬក៏របស់ដែលយើងបានទទួលអំពីអ្នកដទៃឲ្យនឹងតើវាផ្ដល់នូវសេចក្តីសុខរបស់យើងនឹងបានប្រកបណាឯកាដែលគេឲ្យបុណ្យដល់យើងហើយយើងអនុមោទនានឹងតើសភាពដែលយើងត្រេកអរទទួលបុណ្យនឹងវាឲ្យសុខប្រកបណានឹងតើតមានបញ្ញាយ៉ាងនឹងបានអាចញ៉ាំងការនមោទនានឹងបានដូចជាសំណួរដែលលោកគ្រូជាម្ចាស់លើកដំបញ្ញមិញអ្នកនឹងគឺមានស្គាល់អំពីការនមោទនាបំដាច់ខាតគឺទោះជាខ្លួនឯងជាអ្នកមានសិល5ក៏ដោយក៏ប៉ុន្តែខ្ញុំពោលថាគឺជាអ្នកមិនចេះដឹងទាំងឡើយសូម្បីតែសិល5របស់ខ្លួនឯងហ្នឹងក៏អត់ដឹងដែរកាលណាយើងអត់ដឹងសិល5របស់យើងហើយធ្វើម៉េចនឹងស្គាល់សិលរបស់អ្នកដទៃមិនចឹងទេគឺណាដូច្នេះក៏ទស្សនៈរបស់ខ្ញុំបាទគឺថាតើតើអ្នកនោះស្ដាប់នៅព្រះធម៌ហើយស្ដាប់ទៀតស្ដាប់ហើយស្ដាប់ទៀតរហូតដល់មានចិត្តនឹងឯងស្រឡាញ់បងជាជាងអ្វីអ្វីដែលបានឃើញបានលឺបានភូមិខ្លួនដឹងរស់នៅក្នុងលោកនឹងបើមិនបណ្ដោះនៅបញ្ញាស្គាល់អំពីតម្លៃបងនឹងឯងឲ្យធំធេងទេគឺត្រូវតែខ្វះខាតក្នុងចំណេះចេះដឹងអនុមោទនាបងបានសូមគោរពជូនលោកគ្រូវិញបាទណាសាធុទាំងនឹងគឺសរុបសេចក្តីមកសូមញាតិញោមបងប្អូនស្រីប្រុសទាំងអស់យល់ដល់គុណតម្លៃនៃសេចក្តីល្អទោះជាគាត់មិនមានឋានៈមិនមានទ្រព្យសម្បត្តិច្រើនក៏ដោយតែសេចក្តីល្អរបស់គាត់ដែលមានហើយនោះគឺត្រូវឲ្យតម្លៃនៃសេចក្តីល្អនឹងឯងព្រោះសេចក្តីល្អនឹងអាចធ្វើឲ្យគាត់បានទៅជាប្រពុតក៏បានបើគាត់តាំងចិត្តដើម្បីបានជាប្រពុតមានដើមទុនគឺសេចក្តីល្អនឹងឯងហើយបើគាត់មិនប្រាថ្នាទេក៏ដោយក៏យើងត្រូវយល់ថាព្រះសម្មាសម្ពុទ្ធដែលបានជាប្រពុតនោះគឺបានដោយគុណធម៌បានដោយសេចក្តីល្អមិនមែនបានទៅដោយសម្បត្តិក្នុងលោកទេនឹងព្រះតិចេកពុទ្ធក៏ដោយអក្សរសាវកពុទ្ធក៏ដោយដែលបានសម្រេចទៅជាព្រះអរិយបុគ្គលជាបុគ្គលដ៏ប្រសើរក្នុងលោកនោះគឺដោយសារគុណធម៌ដោយសារសេចក្តីល្អទាំងអស់ដូច្នេះយើងគោរពប្រពុតគោរពធម៌គោរពប្រសងក៏ត្រូវតែគោរពគុណធម៌រវាងគ្នានឹងគ្នាសូមអនុមោទនាប៉ុន្តែដោយសូមសាកសួរបញ្ហាជាមួយលោកអ៊ំទាំងណាឥឡូវលោកអ៊ំគិតបន្តិចមើលតើការដាច់សិលហើយមិនដាច់សិក្ខាបទនោះតើដាច់របៀបណានេះកណាគុណម្ចាស់ណាស្មារតីពលាមទេជាបណ្ឌិតោលែនមួយមានទេលោកអ៊ំមានដាច់សិលហើយមិនដាច់សិក្ខាបទណាដូចដាច់សិលអីដាច់បច្ចយសន្និសិទ្ធិសិលឬក៏
អាជីវៈប្រសិទ្ធឬក៏ឥន្ទ្រិយសម្បរៈសិលអីចឹងទៅមិនដាច់សិក្ខាបទអីចឹងឬក៏យ៉ាងម៉េចក៏អត់មាននៅក្នុងសាសនាមានតម្លៃចឹងដែរណាសូមក្រាបថ្វាយបង្គំព្រះអង្គគ្រប់ព្រះអង្គនិងសូមគ្រប់អស់លោកដោយមានលោកគ្រូជាអធិបតីម្ល៉េះនេះបញ្ហាសួរថាដាច់សិលដាច់ដាច់សិក្ខាបទដាច់សិលតែមិនដាច់សិលតែមិនដាច់សិក្ខាបទហើយដាច់សិលដាច់សិក្ខាបទនឹងផ្សេងគ្នាមិនអញ្ចឹងណាហើយកន្លែងខ្លះមកដាច់សិលថាដាច់សិលយើងដូចលើកឡើងថាអានោះពុទ្ធសិក្ខាបទបដោតក្នុងស្ទេនៃអាបត្តិតាមផងអានោះថាដាច់សិលគឺសិក្ខាបទនឹងឯងប៉ុន្តែនិយាយយល់ទៅរកបញ្ញត្តិនិតសិលយកទៅຕົកបាយសិលសិលយកមកនិយាយបានឆ្លៃរួយណាបើនិយាយចំពោះតែសិក្ខាបទគ្មានចេះឆ្លៃរួយទេមកដាច់សិក្ខាបទហើយដាច់សិលសិលគឺសិក្ខាបទសិក្ខាបទគឺសិលហើយសិក្ខាបទតែសិក្សាអាការសង្រងមកតាំងចិត្តសង្រងស្័យលក្ខនឹងហើយសន្យោយកទៅຕົកបាយសិលសិលមកនិយាយបានមកឆ្លៃរួយដាច់សិលមិនដាច់ឋានៈគុំនោះអត់មិនដាច់សិក្ខាបទនោះចឹងនឹងបរិមោសង្ឃរតនសិក្ខាបទ277ហើយហើយអន្តរិយសម្មរសិលនៃតិចជំនន្តកាយចិត្តដែលសង្រួមនោះហើយសង្រួមនោះដាច់សិលហើយដាច់អន្តរិយសម្មរសិលហើយតែអត់អត់ថាទេបើអត់ថានឹងចែកទីកន្លែងផងណាដូចក្នុងភូមិអត់ដូចក្នុងវត្តអញ្ចឹងមើលទៅឃើញយាយណាមុខក៏ប្លង់ចិត្តឆ្លាញ់ណាដាច់អាហ្នឹងដាច់សិលអត់ដាច់សកម្មបត់ទេណាហើយឃើញមុខល្អឆ្លាញ់ភ្នែកឃើញរូបហើយប្រកបដោយដល់ដល់ជាអ្នកចិត្តសុខ7កណៈហើយឆ្លាញ់យាយល្អអាហ្នឹងហើយដាច់សិលមែនតែតណៈគុំអត់ដាច់គេនេះចាក់ស្ដែងអាមួយទៀតដាច់សិលហើយដាច់តណៈគុំនៅក្នុងភូមិផ្លេចផ្លេចគឺយាយណាក៏មើលទៀតតែមើលទៀតដាច់តណៈគុំអានឹងដាច់សកម្មបត់ហ្នឹងដាច់សិលអត់ដាច់សកម្មបត់ក៏ដល់នឹងក្រៅរយៈក្នុងការពិភពចេញក្រៅពិភពចេញគូណាអានឹងហើយតែទេទៀតណាដូចបញ្ញៈសន្និសិទសិលមិនថាបញ្ញៈសន្និសិទសិលទាំងអស់នោះអានឹងក៏ជាសិលមួយដែរត្រូវពិចារណានៅបច្ច័យ9បណ្ដាបច្ច័យ9លើកបច្ច័យមួយចោលចេញដូចជាបណ្ដាបាទភេសជ្ជៈបណ្ដាបាទចង្ហាន់បណ្ដាបាទហើយនឹងចៃប្រាក់បច្ច័យហើយនឹងសៃណាសនៈបច្ច័យ3នេះបើដាច់តែសិលទេកម្មអត់ដែរហ្នឹងហើយអាហើយតោះ